Yeah. មួយថ្ងៃគិតតែរឿងសួរខ្ញុំរឿងថាផលិតផលដែលលេបទៅឲ្យប្រដាប់ភេទធំវែងរឹងធ្វើបានយូរគ្រោះឆាប់ចេញទឹកលឿនណាស់រហ័សណាស់ហើយនៅពេញនៅស្រុកខ្មែរអាភេទមួយចំនួនមានដាក់រូបដុកទ័រដុកអីណាដុកទ័របរោះអីណាវាលក់ផលិតផលពីអាមេរិកទៅអើវាផលិតផលខ្លះវាយកពីអាមេរិកហើយប៉ុន្តែវាជាស៊ុបប្លីមែនជាវីតាមីនធម្មតាហ្នឹងវាមិនមែនថ្នាំទឹកថ្នាំយ៉ាក់ថ្នាំដេញគេហៅថាទឹកដែលមានប្រសិទ្ធភាពគុណភាព 100% ដែលដាក់ទៅឲ្យបានដូចចិត្តរឹងហើយគេឆាតមកបងប្អូនហើយបោកពួកបោកឲ្យខ្ញុំនិយាយប្រាប់បងប្អូនរាល់ថ្ងៃបងប្អូនអត់ចេះយកតិចយកអីស្ដាប់ខ្ញុំទេស្ដាប់ហើយប៉ុន្តែស្ដាប់ដូចចាក់ទឹកលើក្បាលទាហើយបើថាតិចគេវិញជឿឲ្យជឿងប់អាគេបោកនឹងជឿចុយមរាយជេថ្ងៃនេះចេញមកជេកុំឲ្យប្រហ្នឹងជ្រួលជ្រើមជ្រើមជ្រួលខ្ញុំយល់ហើយថាអាគ្រឿងយើងនៅលើក្នុងលោកនេះបរោះណាក៏ចង់បានខ្លួនឯងនឹងជាបរោះល្អខ្លាំងបកែប្រដាប់ភេទធំធំដើម្បីមកផ្គាប់ចិត្តដៃគូយើងសង្សារយើងប្រពន្ធយើងហើយក៏ចង់បានខ្លួនឯងនឹងជាបរោះគេហៅថាជីសេសជូនស្ត្រីបានដល់ត្រើយខ្លួនឯងនឹងក៏បានល្អអ្នកណាក៏ចង់បានដែរអារឿងហ្នឹងគេហៅថាចង់បានបរោះសង្ហាតួឯកយេអ្នកណាមិនចង់បានលោកអាយសម្បែរខ្ញុំស្រីក៏ចង់បានប្តីចង់បានបរោះគូស្នេហ៍នឹងយកមកក្បែរខ្លួនជាបរោះខ្លាំងរូបភេទបានយូរប្រដាប់ភេទធំវែងយីអ្នកណាមិនចង់បានប៉ុន្តែវាគ្មានទេក្នុងលោកនេះនិយាយតដែលឆេងវាគ្មានទេបើគេចេះទៅហូបផលិតផលថ្នាំទឹកថ្នាំយកពីមេឃណាមកដាក់មកគ្របពីគ្របលេបមកកំប៉ុងពីកំប៉ុងទៅវាបានផលធ្វើឲ្យធំឲ្យវែងឲ្យរឹងបានយូររួមភេទខ្លួនឯងស្របតែ2 3នាទីដាក់ជ្រុលចេញទឹកឲ្យបានកន្លះម៉ោង20នាទីដូចគេនោះគេហូមបាច់រហូតធ្វើការរស់ស៊ីអីទេរាល់ថ្ងៃហ៎អាអ្នកប្រាជ្ញទាំងអស់ហ្នឹងអ្នកបកែស្រាវជ្រាវទាំងអស់ហ្នឹងវាធ្វើតថ្នាំហ្នឹងលក់ធ្វើមហាសិទ្ធិហ្មងធ្វើមិនមែនអ្នកមានទេធ្វើមហាសិទ្ធិមកពិភពលោកហ្មងព្រោះនៅក្នុងលោកនេះមិនមែនតែខ្មែរយើងទេប្រទេសណាក៏ដូចជាប្រទេសណាដែរជាតិសាសនាក៏ដូចជាតិសាសនាដែរវាមិនមែនកើតមកប្រដាប់ភេទធំល្អឬក៏បកកែរឿងរួមភេទលើក្រែនឹងបានខ្លាំងបកកែគ្រប់គ្នាដែរអត់មានទេអ្នកខ្សោយមានភាកច្រើនណាស់អ្នកខ្លាំងមានភាកតិចដូចខ្ញុំនិយាយតដែលថាវានៅលើហ្សែននៅលើពូជអង្វោរបស់គេយេបើគៀងចេះទៅហោអាផលិតផលអស់នឹងបានមកល្អចឹងមែនណាពួកអស់នឹងបាច់ធ្វើការរស់ស៊ីអីទេវាធ្វើតែផលិតផលនឹងលក់ធ្វើមហាសិទ្ធិអ្នកមានមួងព្រោះអ្នកណាក៏គេត្រូវការដែររឿងហ្នឹងយេមិនមែនតែយើងខ្មែរនៅស្រុកយើងទេណានៅពិភពលោកជាប្រទេសជាពិសេសប្រទេសជឿនលឿនដូចជាអាមេរិកដូចជាអីណាយឺមេនីដេញកាណាដាអីនេះគេមានជីវភាពល្អគ្រប់គ្រាន់ហើយណាមិនចង់បានធំហ្មិចបើស្រីហ្នឹងហើយអាហ្នឹងវារឿងធម្មជាតិអ្នកណាក៏ចង់បានអញ្ចឹងហើយព្រោះវាចង់បានអញ្ចឹងប៉ុន្តែយើងឲ្យគិតស្ដាប់ខ្ញុំនិយាយតដែលកុំឲ្យទៅគេបោកច្រើនគ្នាបើកភ្នែកមកតាំងពីម្សិលមិញព្រលឹមឡើងខ្ញុំយល់ហើយថាបងប្អូនមុនសម្រាប់ចិត្តទិញគេក៏គិតថាចិន្តាចិត្តតលាយដែរសួរអត់តន់ទៅទិញគេទេតែយកផលិតផលគេមកសួរខ្ញុំហើយដល់ពេលហើយគាត់វាយមីសេចអាពួកដែលលក់ផលិតផលនៅម្ពិញហ្នឹងណាវាយឲ្យសឹមស្ដាប់ម៉ែខ្ញុំស្ដាប់ឡើងខ្ញុំចង់ក្អួតនិយាយត្រង់ចេះចង់ក្អួតមិនដូចសារខ្ញុំរៀងអ្នកចេះដឹងហើយខ្ញុំប្រកែណាស្រាវជ្រាវរឿងហ្នឹង
បើមានថ្នាំមានវីតាមីនល្អលេបទៅអត់ប៉ះពាល់សុខភាពហើយលេបទៅវាធ្វើឲ្យបរោះអំបាច់យើអារឿងរិចធំរិចអីហ្នឹងវាគ្មានទេអារឿងថាឲ្យរឹងខ្លាំងហើយឲ្យអរពេលកំឡុងពេលរុំភេទហ្នឹងឲ្យវាបានវែងបានធំហើយឲ្យនៅបានយូរកុំឲ្យឆាប់ចាញ់ទឹកណាបើខ្ញុំចេះរកអាហ្នឹងបានមែនស្រាវជ្រាវទៅហើយអត់ប៉ះពាល់សុខភាពទៀតខ្ញុំលក់ហើយរាល់ថ្ងៃខ្ញុំលក់ធ្វើអ្នកមានហ្មងខ្ញុំលក់ធ្វើមហាសេដ្ឋីនេះនៅស្រុកខ្មែរហ្មងខ្ញុំអត់ចាំបាច់មកនៅអាមេរិកធ្វើការឲ្យគេនាំហត់រាល់ថ្ងៃហ្នឹងទេបងប្អូនយល់ទេខ្ញុំស្រាវជ្រាវណាប៉ុន្តែខ្ញុំចេះពេទ្យខ្ញុំមានក្រមសីលធម៌ខ្ញុំអត់ចេះបោកគេដោយពួកអាឈួតអស់ហ្នឹងទេវាវាយមីសេចមកណែខ្ញុំមិនចង់ដាក់ឲ្យស្ដាប់យេវាវាប្រូអូនអូនម៉ាអ្នកវាថាបងលេបទៅមានប្រសិទ្ធភាពណាស់អូខ្ញុំលេបអស់តែមកកំប៉ុងឯងខ្ញុំឯងលេបខ្លួនឯងខ្ញុំលេបតែមកកំប៉ុងទេបងអើយឥឡូវ2 3ឆ្នាំមកខ្ញុំនៅតែខ្លាំងដដែលហើយដល់ខ្ញុំចូលទៅមើលផលិតផលឯគេផលិតផលវារបៀបដូចតែខ្ញុំលក់ដដែលហ្នឹងបងប្អូនដូចតែខ្ញុំលក់វាមាននេះនេះផលិតផលឯគេយកមកសួរខ្ញុំនេះចា 5G អីចឹងទៅហើយខ្ញុំចូលទៅអានចូលមើលអាហ្នឹងវាធ្វើនៅរដ្ឋមែនមែននេះមែន state នោះនេះហើយអញ្ចឹងសបោមកលៀនផលិតផលស្រៀងរៀងគ្នាដែលខ្ញុំប្រាប់បងប្អូនថាគេធ្វើមកពីអីគេធ្វើមកពីស្លឹកនេះគីងកូប៊ីឡូបាគេធ្វើមកពីខ្ទឹមសម្រេចណាខ្ញីយ៉េហើយនឹងគេធ្វើមកពីយិនសិនយ៉េហើយគេធ្វើមកពី green tea អាហ្នឹងវាធ្វើបង្កើតកម្ដៅនេះវាមានម៉ាកាវាមាន honey goat wet ដូចតែខ្ញុំនិយាយរហូតដល់ហ្នឹងផលិតផលហ្នឹងគឺជាផលិតផលធម្មជាតិហើយប៉ុន្តែវាមិនមែនដាក់ទៅដូចវានិយាយហ្នឹងទេវាឃើញតែគេ show ក្នុងរូបធម្មតាផលិតផលគេដែលវាមានទៅខាងគុណភាពខាងសុខភាពផ្លូវភេទហ្នឹងជួយដាស់ហ្នឹងគេតែងតែដាក់រូបដាក់អីចឹងហើយនៅអាមេរិកហ្នឹងហើយប៉ុន្តែសំខាន់ការយើងចូលអានហើយយើងចូលទៅមើលថាវាមានស្អីខ្លះក្នុងហ្នឹងវាមិនមែនជាថ្នាំវាមិនមែនជាភីលទេថ្នាំភីលនៅនេះដូចខ្ញុំប្រាប់បងប្អូនថាវាយ៉ាក្រាវាអីពីណាអានោះវាខ្លាំងមែនប៉ុន្តែគេលេប control អត់ឲ្យយើងលេបហើយវាមាន side effect ប៉ះពាល់ហើយអត់មានលក់ផ្ដេសផ្ដាស់ឯណាអាមេរិកតដុកទ័រឲ្យលេបយ៉េហើយក៏វាបានតែ action បងប្អូនស្គាល់វាយ៉ាក្រានៅស្រុកថៃក៏មានលក់ដែរវាមានតែ action តែពេលយើងសកម្មភាពយើងរួមភេទភ្លាមភ្លាមនឹងហើយវាចប់ហើយហើយអ្នកលក់ហ្នឹងណាប្រូសិដ្ឋាលេបអស់តែមកកំប៉ុងឯងរីកធំបានធំល្អហើយអូឡើងរឹងឡើងវែងហើយរឹងរួមភេទបានយូរហើយខ្លាំងហ៎បងបងលេបទៅខ្ញុំប្រើហើយនៅក្នុងភេទដូចអាចមានយ៉ាងភេទមិនដែរបានសូររូបអាដុកទ័រហ្នឹងណាមិនដែរបានសូររូបដូចខ្ញុំថាគាត់ជាអ្នកណាផងគឺថាពួកដែលវាចេះដឹងបន្តិចបន្តួចយកផលិតផលអាមេរិកទៅលក់ហើយវាប្រូដើម្បីឲ្យវាបានលក់ដាច់ហើយខ្មែរយើងនិយាយពាក្យមួយម៉ាត់ឲ្យខឹងចុះអីអកស្ដាប់ចាល្ងងណាអាគេនិយាយចេះដឹងចំណេះដឹងឲ្យស្ដាប់ព្រោះថ្ងៃប៉ោចប៉ោចមានតែជេរខ្ញុំថែមប៉ុន្តែបើតែជឿគេជឿអាប្រូណាគេប្រូអស់សាច់ហ្នឹងអូចុះពួកវាដែលវាចង់បានតែលុយវាគ្មានក្រមសីលធម៌វាគ្មានចេះពេទ្យអីផងវាយកផលិតផលទៅលក់ឲ្យតែដាច់ទៅព្រោះអាផលិតផលនេះបើយើងទិញមកកំប៉ុងជាប់50ដុល្លារនៅអាមេរិកតែបើយើងទិញជាសេតវាវិញណាទិញវា6ទិញ6កំប៉ុងឬក៏12កំប៉ុងឬក៏24កំប៉ុងវាចុះនៅតែ30ដុល្លារពួកអាអស់ហ្នឹងអញ្ចឹងវាយកផលិតផលណាដែលអញ្ចឹងតែគេលក់ចុះ discount ទិញមកសេតច្រើនវាចុះឲ្យពេលណាចុះឲ្យវាយកច្រើនតលក់ហើយវាប្រូបងប្អូនហ្នឹងយេវាប្រូបងវាលក់បានចំណេញបើវាទិញមួយ50ដុល្លារនៅនេះណាហើយផលិតផលធម្មជាតិរបស់វាមែនប៉ុន្តែវាអត់មានសកម្មភាពល្អដូចវានិយាយនឹងបេះបិទទេរឿងសុខភាពផ្លូវភេទនេះណារឿងបរោះពិបាកអង្គៀមណាខ្ញុំប្រាប់បងប្អូនពិបាកអង្គៀមណាអត់ដូចស្រីអស់រដូវដឹងតែចិត្តអស់រដូវវាខ្សោយហើយយើងថែមប៉ះពើអីអីចឹងទៅវាទៅបានខ្លះហាត់ប្រានហាត់អី
ប៉ុន្តែមនុស្សប្រុសនេះពិបាកអង្គៀមខ្ញុំប្រាប់ថាពិបាកអង្គៀមពិបាកហើយបើចេះអង្គៀមចណ្ដាអង្គៀមបងប្អូនយកលុយធ្វើអ្នកមានសិទ្ធិនេះនៅស្រុកខ្មែរហើយអារឿងសុខភាពលើភេទព្រោះភេទខ្ញុំផ្ទុះខ្លាំងណាអ្នកណាក៏មើលខ្ញុំដែរប៉ុន្តែខ្ញុំអត់មានអាដាមក្តីក្បត់ក្បត់ចំណេះវិជ្ជាខ្លួនឯងទេផលិតផលធម្មជាតិចឹងចឹងដែលខ្ញុំយកទៅលក់ជាធម្មតាដែរខ្ញុំអាសានិយាយប្រាប់បងប្អូនមកការ Honey Gold Vet Kingko Biloba មានខ្ទឹមមានម្រេចណាហ្នឹងហើយមានអាដែងត្រីអាជីនីនអីអីហ្នឹងវាជារុក្ខជាតិនៅនេះឲ្យគេមានទាំងម្រេចទាំងខ្ទឹមអីហ្នឹងណាទាំងខ្ញីអីហ្នឹងណាអាហ្នឹងសិតតើវាធ្វើឲ្យហត់ហត់ទៅអាឈាមយើងរត់ខ្លាំងទៅបេះដូងយើងរៀងដែរងាប់ទៅសម្រាប់គេអ្នកដែលល្មមល្មមណាសុខភាពគេមិនខ្សោយខ្លាំងណាដាក់ទៅដាស់ហើយដូចខ្ញុំអាសានិយាយថាអាប៉ែកខ្មៅខ្ញុំនេះហ៊ានឲ្យលេបចឹងចឹងមើលគឺរឹងខ្លាំងជាងរដងទៀតហើយរំភេតបានយូរជាងរដងទៀតរដងគាត់ព្រម10នាទី5 10នាទីអីធម្មជាតិរបស់គាត់ហើយយេបើគាត់ប្រើចឹងចឹងវាអាចយូរអានជាងហ្នឹងហើយបើយើងខ្សោយមកខ្ញិចទាំងទឹកមកខ្ញិចទាំងទឹកដាក់មកញុលចេញទឹកហើយយើងទៅយកផលិតផលហ្នឹងឲ្យលេបឲ្យល្អដូចគេតើបានកន្លះមកអីដូចគេវាមិនទៅមិនរួចទេចណ្ដាដកពិសោធន៍ឲ្យអស់ហើយភាវខ្ញុំខ្ញុំឲ្យលេងខ្ញុំសិតសុំទោសណាខ្ញុំថាបងណាអត់មាននិយាយថាល្អ 100% ទេលេបទៅបើបងខ្សោយយ៉ាងនេះបានយ៉ាងខំ 5% ទេបើបងធ្លាប់តែថា2នាទីចេញទឹកវាបានអស់3នាទីឬក៏4នាទីស៊ីសល់នៅលើអារម្មណ៍យើងចេះដាស់ចេះហាត់ប្រានចេះអីទៀតថាខ្ញុំហត់លក់ណាផលិតផលខ្ញុំមិនចេះតែលក់ប្រេះផ្ដាស់ប្រូគេតែភ្លឺភ្លឺដូចពួកអស់ហ្នឹងទេណាវាមានវីតាមីន D វីតាមីន C ណាវាមាន Kingko Biloba Honey Gold Vet អីដូចតែខ្ញុំលក់ចឹងដូចតែគ្នាទេផលិតផលហ្នឹងធម្មជាតិមែនលេបទៅតែវាអត់មាន action អីណាសកម្មភាពអីអស់ចាហោះលើសមេឃទឹករបស់ទឹកអីទេណាបើវាចេះរបស់ទឹកចឹងដូចខ្ញុំប្រាប់បងប្អូនណាមិនថាតែខ្ញុំទេអ្នកដតីណាដុកទ័រណាដែលគេស្រាវជ្រាវគេលក់ brand គេគេលក់ធ្វើមហាសេដ្ឋីអ្នកមានព្រោះនៅអាមេរិកនេះនៅប្រទេសជិតខាងអីនេះអ្នកណាក៏គេត្រូវការរឿងនឹងដែរអ្នកណាក៏គេត្រូវការប្រដាប់ភេទធំណាស់យេហេដូចក្នុងរឿងកុនដែលធំធំហ្នឹងគឺសិតគេយកគេកំណើតរបស់គេធំពីធម្មជាតិទេគេមិនមែនទៅលេបផលិតផលអស់ហ្នឹងហើយដើម្បីឲ្យធំឲ្យរីកភ្លាមភ្លាមឬមួយក៏យើងប្រដាប់យើងទូចប៉ុណ្ណេះដៃចន្ទាទៅលេបអីឲ្យរីកប៉ុណ្ណកដៃចេះគ្មានក្នុងលោកណា Hello អូនចា Hello វាគ្មានទេឈប់ឈប់ជឿគេទៅណាហើយកុំសួរខ្ញុំច្រើនពេកខ្ញុំហត់ណាព្រោះហត់មិនខ្ញុំមិនមែនកំណាញ់ចំណេះវិជ្ជាទេប៉ុន្តែខ្ញុំបានធ្វើវីដេអូប្រាប់បងប្អូនហើយប៉ុន្តែបងប្អូនទេដែលស្ដាប់វីដេអូខ្ញុំស្ដាប់ដូចចាក់ទឹកលើក្បាលទាស្ដាប់ហើយមិនយកទៅគិតស្ដាប់ហើយមិនជឿទៅជឿពួកអាប្រូហ្នឹងចង់ទិញផលិតផលគេលេបទិញទៅខ្ញុំថាបើចង់សាកសាកទៅវាមិនប្រមាណកំប៉ុង80ឬក៏50ដុល្លារហ្នឹងទិញទៅទិញឲ្យដឹងហើយថាលេបទៅយ៉ាងម៉េចបងអត់ហ៊ានទិញទេបានសួរបងឯងសិនហ្នឹងអាបើមិនហ៊ានទិញមើលវីដេអូខ្ញុំឲ្យច្រើនច្រើនហើយខំអានសភៅខ្លួនឯងនៅក្នុង Google website ឬក៏ផលិតផលមួយមួយខ្ញុំប្រាប់បងប្អូនណាគេទៅសេលំអិតទាំងអស់យើងកុំឃើញតែសបកហ្នឹងកុំឃើញតែសបកហ្នឹងនឹងការរាយរាប់របស់គេតែបន្តិចហ្នឹងលើកំប៉ុងហ្នឹងយើងថាល្អគេដាក់ longer គេដាក់ bigger យេ longer មានន័យថាវែងជាងមុនធំជាងមុនណាstrong ជាងមុនអីចឹងទៅហើយយើងមើលតែអាលើកំប៉ុងគេធម្មតាការលក់ដូរគេត្រូវតែសរសេរចឹងដើម្បីតាក់ទាញយើងប៉ុន្តែនៅក្នុង website របស់គេផ្ទាល់ផលិតផលរបស់គេផ្ទាល់ដូចណាមិញតែខ្ញុំបងប្អូនខ្ញុំមកសួរខ្ញុំហ្នឹងណាចាគេទៅសេលំអិតនៅក្នុងហ្នឹងគេអត់ហ៊ានផោទេនៅក្នុង Google website របស់គេហ្នឹងលក់ចេញលក់នៅអាមេរិកហ្នឹងណាគេទៅសេលំអិតថាវាមានជាតិអីខ្លះអីចេះហើយនៅតុងចុងក្រោយគេបានទៅសេគ្រប់ទាំងអស់ទាំងវីតាមីនដល់គេថារាល់ផលិតផលទាំងនេះវាមិនមែនទៅព្យាបាលជំងឺណាមួយឬមួយក៏ជាអាហារបំប៉នដែលមានប្រសិទ្ធភាព
ជំនួសចំណីអាហារបានទេជាឬមួយក៏ជាថ្នាំសម្រាប់ព្យាបាលជំងឺខាងសុខភាពផ្លូវភេទដែលខ្សោយនឹងដែរនេះគ្រប់វីតាមីនអីក៏ចឹងដែរជំនួយឆ្អឹងអីក៏ចឹងដែរគេថាគ្រាន់តែ supportសុផតវាមិនឲ្យទៅព្យាបាលជំងឺពុកឆ្អឹងជំងឺបាក់ឆ្អឹងទេណាឬមួយក៏ជាជំងឺដែលយើងហៅថា osteoporo អីហ្នឹងទេរាល់វីតាមីនអីចឹងដែរវាគ្រាន់តែជំនួយស្បែកយើង collagen វាមិនបានទៅព្យាបាលជំងឺមហារីកស្បែកឬក៏អីទេអត់ឲ្យយល់ណារឿងអស់ហ្នឹងវីតាមីនដោយលោកលោកធើតុងណាមានស្ដាប់មានមើលលោកដុកទ័រតុងហ៎ដុកទ័រតុងគាត់និយាយហ្នឹងគឺខ្ញុំពេញចិត្តគាត់ហ្នឹងហើយគាត់ថាប្រើប្រាស់អាហារបំប៉ន supplement ឬក៏វីតាមីនចាមិនមែនទៅព្យាបាលជំងឺណាមួយទេប៉ុន្តែសួរថាអ្នកឈឺលេបបានទេបានជួយទេជួយបានខ្លះប៉ុន្តែវាមិនមែនទៅព្យាបាលទេបងប្អូនយល់ទេដូចថាយើងជំងឺឈឺបេះដូងវាមានពួក CoQ10 ឬមួយក៏វីតាមីនមួយចំនួនចាដែលមានវីតាមីន B អង B A ច្រើនមានប៉ូតាស្យូមច្រើនវាជួយបេះដូងយើងឲ្យរឹងមាំជួយសាច់បេះដូងយើងឲ្យរឹងមាំប៉ុន្តែវីតាមីនទាំងអស់ហ្នឹងដែលជំនួយទៅខាងបេះដូងវាមិនមែនទៅព្យាបាលជំងឺបេះដូងឲ្យយើងជាឡៃដូចជាបងប្អូនមានជំងឺបេះដូងប្រហោងប្រោះបេះដូងបាត់អត់ចិត្តណាបេះដូងមានចង្វាក់បេះដូងយឺតបងប្អូនមានចង្វាក់បេះដូងញាប់សិតតែរឿងជំងឺបេះដូងឯងវាមិនមែនវីតាមីននឹងទៅព្យាបាលជំងឺបេះដូងនឹងជីទេប៉ុន្តែគ្រាន់តែវាជំនួយបេះដូងសួរថាអញ្ចឹងទៅលេបថ្នាំពេទ្យលេបវីតាមីននឹងបានទេបានអត់ទាស់ទេហើយសួរវាបានផលអីខ្លះវាជួយតិចតិចនៅក្នុងហ្នឹងយ៉េសវាមានវីតាមីនមួយចំនួនណាដែលថាដូចខ្ញុំអាសានិយាយដែរយើងខ្វះវីតាមីន B អងច្រើនពពួកវីតាមីន B យើងខ្វះច្រើនមែនតើដល់យើងខ្វះច្រើនយើងកើតទៅជាជំងឺស្យ៉ាតិចស្យ៉ាតិចគឺជាជំងឺដែលរលាកសរសៃនេះយ៉េសរលាកសរសៃនេះយើងចូលជាជំងឺមួយហើយអញ្ចឹងពេលណាយើងខ្វះវីតាមីនច្រើនយើងវិវត្តទៅជាអ្នកជំងឺឈឺអញ្ចឹងហើយដើម្បីការពារជំងឺហ្នឹងយើងគ្រាន់តែលេបវីតាមីនពពួក B អងនោះច្រើនគ្រប់គ្រាន់ទៅជំងឺស្យ៉ាតិចយើងនឹងជាមកវិញដោយសារវាខ្វះវីតាមីនយល់ទេចាប៉ុន្តែឧទាហរណ៍ថាយើងមានតសៃពពួកអលិកនេះខ្លាំងខ្លាអលិកតសៃនេះខ្លាំងខ្លាដោយសារមេរោគបង្កអង្គហ្វិកសិនអីវាចូលទៅស៊ីសាច់ដុំយើងអលិកដល់តសៃនេះទៀតសួរថាយើងលេបវីតាមីន B អងជាទេអត់ជាទេតោះតែយើងទៅព្យាបាលលើពេទ្យលេបថ្នាំផ្សះវាយថ្នាំផ្សះឬក៏ចាក់ថ្នាំផ្សះសម្រាប់មេរោគនៅក្នុងតសៃឈាមយើងនៅក្នុងតសៃនេះយើងឬមួយក៏បេះដូងយើងដែលវាឆ្លងទៅដល់អលិកសលាក់អលិកអីហ្នឹងបានវាជាយល់ទេអញ្ចឹងគេតែងតែសរសេរនៅលើវីតាមីន K មួយមួយណាគេថារាល់វីតាមីន supplement អាហារបំប៉នដូចលោកតុងនិយាយហើយខ្ញុំក៏អាសានិយាយដែរដែរថាវាគ្រាន់តែជាអាហារបំប៉នឬវីតាមីនជំនួយយើងវាមិនអាចទៅព្យាបាលជំងឺណាមួយរបស់យើងទេហើយក៏មិនអាចយកទៅជំនួសចំណីអាហារបានដែរអញ្ចឹងឯងបានរាល់ពេលដែលលេបវីតាមីនលេបអីខ្ញុំតែងហូបអាហារទៅជាមួយផឹកជាទឹកសណ្តែកដោះគោណាហ្នឹងហើយគ្រាប់ស្រូវសលីគ្រាប់អីអញ្ចឹងមកណាហូបបាយហូបបន្លែហូបសាច់អីចឹងមកយើងហូបជាមួយវីតាមីនដើម្បីឲ្យវីតាមីនអស់ហ្នឹងវាកិនចូលជាមួយចំណីអាហារវាคลายទៅជាចំណីអាហារយើងដែលអត់សូវមានវីតាមីនគ្រប់គ្រាន់ហ្នឹងវាគ្រប់គ្រាន់យេអញ្ចឹងសំខាន់បើបងប្អូនអត់សូវចេះបងប្អូនស្ដាប់គេអ្នកចេះហើយអាពួកស្រុកខ្មែរដែលខ្ញុំក្តៅក្តៅរងថ្ងៃក្តៅត្រង់ថាវាជាអ្នកលក់ដូចគ្នាបណ្ណែវាលក់ដោយគ្មានក្រមសីលធម៌គិតតែរឿងលុយដោយសារមកប្រជាជនខ្មែរយើងណាយើងហៀងល្ងងអាគេប្រូថាអាពួកហ្នឹងប្រូកាប់មុខហ្មងប្រូសឹកធនីអូយបងអើយខ្ញុំធនីអូយខ្ញុំហើយលេបខ្លួនឯងបងអើយខ្ញុំលេបអស់តែមកកំប៉ុងហើយឥឡូវ3ឆ្នាំហើយខ្ញុំអត់លេបទៀតទេខ្ញុំលេបតែមកកំប៉ុងហើយឥឡូវ3ឆ្នាំខ្ញុំនៅតែខ្លាំងដដែលអូគ្រាន់តែលឺពាក្យប៉ុណ្ណឹងបងប្អូនកាប់មុខហ្មងជឿគេហ្មងចិនដែរហាមហើយថាចូលទៅមើលសិនប្រវត្តិគេរួចហើយលេបទៅមិនបានផលប៉ុន្មានទេបានផលដែរតិចតួចដោយតែផលិតផលខ្ញុំលក់ដែរហ្នឹងដោយតែគ្នាហ្នឹង
ហើយខ្ញុំរងថ្ងៃលក់សិតតែយកអាល្អជំនួយខ្ញុំមិនដែរវាយតែមួយទេជំនួយខាងអរម៉ូនតេស្តូស្តេរ៉ូនហងជំនួយវីតាមីនខំកម្លាំងហងជួយអាខាងពួកអាដាស់អារម្មណ៍បើយ៉ាងទៀតអានេះគឺជាផលិតផលវីតាមីនដែលដាស់អារម្មណ៍ភ្លាមភ្លាមទេយើងមិនអាចលេបអាហ្នឹងទៅមុខបានទេសម្រាប់អ្នកខ្សោយណាត្រូវខ្វះអរម៉ូនតេស្តូស្តេរ៉ូនត្រូវថែមពពួកអរម៉ូនតេស្តូស្តេរ៉ូនអត់លេបអរម៉ូនសុទ្ធទេលេបពពួកវីតាមីនហើយជាជួយវីតាមីនមានច្រើនមុខទៀតយកមកជួយវាតាំងវាវីតាមីន D វីតាមីន B12 វីតាមីន B1 ជួយតែសាច់ដុំមានប៉ូតាស្យូមមានម៉ាញ៉េស្យូមអីទៀតព្រោះណាយេគេលេបបែបអញ្ចឹងគេសំជួយមិនតឹងបាន 100% ផងណាជាពិសេសយើងវ័យចាស់ចាប់ពី40ឡើងទៅគឺខ្សោយហើយអីអីវារិចរិលហើយខ្ញុំលក់ដោយប្រយ័ត្នប្រយែងហើយខ្ញុំបញ្យល់ថាអត់មានបានផលហ្មងទេផលផ្សំហូបអាហារល្អល្អហាត់ប្រាណជាសំខាន់មនុស្សប្រុសដេកលក់បានច្រើនកុំផឹកគ្រឿងអាកុលច្រើនពេកយេកុំផឹកស្រាប៊ីយ៉ាច្រើនពេកខ្ញុំលក់ដោយប្រយ័ត្នប្រយែងបើយល់ចង់ងាប់ខ្ញុំនៅភ្ញៀវខ្ញុំមួយមួយបានផលត្រឹម 5% 10% យេអ្នកខ្លះបាន 20-30% ក្នុងចន្ទាអចង់ស្លាប់ហើយ10អ្នកមាន1អីទេយេហើយអញ្ចឹងគុំអារបៀបជឿគេខុសស្នាផ្កាប់មុខនឹងពេពួកអាផ្កាប់មុខនឹងមិនវិញលក់ចង់បានតលុយអញ្ចឹងវាអត់មានប្រាប់អារឿងថាគុណសម្បត្តិគុណវិបត្តិមានប៉ុណ្ណាទេយេហើយអញ្ចឹងឯងបានពួកនឹងវាលក់អត់ដែរមានយូរអង្វែងទេលក់វាប្រូគេពេកដល់ពេលយកទៅលេបអត់បានផលហ្នឹងហើយអត់បានផលគេប្រើម្ដងពីរដង10អ្នកគេផ្សាយតគ្នាអូយអត់គ្មានបានផលគេឈប់ទៅទិញទៅវាបាត់មុខបាត់ស្មៅហើយហេផេកអស់ហ្នឹងទៅមើលទៅអត់មានអីអស់ចាឯផេកអស់ហ្នឹងមិនដូចចន្ទាធ្វើផេកកាន់តែមានមនុស្ស follow ទៅ follow ទៅផេកពួកអស់ហ្នឹងលក់អីវ៉ាន់លក់យូរទៅបាត់ស្មៅទៅបាត់ស្មៅទៅយូរយូរបាត់ខ្លួនទៅដោយសារប្រូគេវាខុសរបៀបហ៎យ៉ាបងប្អូនចាញ់បោកវាម្ដងយើងឈប់តែចាញ់បោកវាទៀតហ៎មិនអញ្ចឹងហ៎អោះចង់ទៅនៅដូចអូនខ្ញុំឲ្យបងប្អូនមើលមេឃភ្លៀងខ្ញុំទឹមអោសធុងសម្រាប់ទៅដាក់ក្រៅហ្នឹងថ្ងៃម្សិលមិញគេប៉ុន Labor Day Labor Day ហ្នឹងគឺជាប៉ុនដូចតាហានអញ្ចឹងណាបងប្អូនគេរំលឹកគុណតាហានណាដល់ទៅពេលហើយគេអត់យកសម្រាប់ទេថ្ងៃច័ន្ទដល់ពេលថ្ងៃនេះថ្ងៃអង្គារគេមកយកសម្រាប់ហើយជំនួសឥឡូវខ្ញុំប្រាប់បងប្អូនណាការដែលយើងជួយសុខភាពឲ្យរឹងមាំដូចខ្ញុំ50តឡូហើយស្អាតកន្សែងណាខ្ញុំលេបអញ្ចឹងពេលព្រឹកខ្ញុំលេបវីតាមីន D1 D យើងលេបពេលព្រឹកល្អ D វាមានត្រីនេះមានខ្លាញ់ត្រីថ្លើមខ្លាញ់ត្រីក្នុងហ្នឹងហើយមានវីតាមីន D នៅក្នុងហ្នឹងជួយឆ្អឹងណាហើយវាមានវីតាមីន A ទៀតណា A ហ្នឹងជួយភ្នែកជួយភ្នែកអញ្ចឹងអាផលិតផលនេះមួយវាមានខ្លាញ់ត្រីល្អល្អជួយថ្លើមចាខ្លាញ់ត្រីខូតណា liver coat ហើយវាមានវីតាមីន A ជួយភ្នែកហើយមាន D3 ចាំបីជួយឆ្អឹងយើងទៀតលេបពេលព្រឹកវាសំយោគជាមួយពលឺព្រះអាទិត្យទៅវាបង្កើតឲ្យឆ្អឹងយើងរឹងមាំមានកាល់ស្យូមមានអីគ្រប់គ្រាន់អញ្ចឹងលេបមួយថ្ងៃតាមមួយគ្រាប់ទេអានេះហើយឃើញខ្ញុំលេបបងប្អូនត្រូវដឹងទៀតថា D វាវីតាមីន D កាល់ស្យូមអីជួយឆ្អឹងគឺវាកងជាមួយនឹងកាហ្វេកាហ្វេណាបើបងប្អូនប្រឡំឡើងបើខ្ញុំទម្លាប់ប្រឡំឡើងខ្ញុំផឹកកាហ្វេតែថ្ងៃនេះខ្ញុំអត់ចង់ផឹកកាហ្វេដោយសារខ្ញុំចង់លេបអា D3 នេះណាឲ្យកញ្ចក់ខ្ញុំរឹងឲ្យឆ្អឹងខ្ញុំរឹងអីអញ្ចឹងទៅណាអញ្ចឹងខ្ញុំអត់ផឹកមួយកាហ្វេទេខ្ញុំចង់កាហ្វេមិនខ្ញុំអត់ផឹកដែរពួកខ្ញុំយល់ដឹងថាវីតាមីន D3 ឬក៏ calcium magnesium អីដែរវាទៅជួយឆ្អឹងបូន support អីហ្នឹងណាវានឹងស្លាប់ឬក៏វាអត់សូវមានភាពស្រូបចូលទៅក្នុងសរសៃឈាមឬក៏ក្នុងឆ្អឹងយើងទេ 100% ទេបើសិនជាវាប៉ះជាមួយកាហ្វេអញ្ចឹងណាអញ្ចឹងដើម្បីលេបវីតាមីនជំនួយឆ្អឹងឬក៏ D3 អីបងប្អូនជៀសវាងកុំផឹកវាជាមួយកាហ្វេដើម្បីឲ្យវីតាមីនយើងហ្នឹងវាបានផល 100% ចូលទៅក្នុងឆ្អឹងរបស់យើងយល់ហើយអញ្ចឹងរបៀបរបបទាំងហ្នឹងបងប្អូនមើលវីដេអូខ្ញុំហ្នឹងហើយមើលហើយចាំកុំមកដេញមើលហើយដូចចាក់ទឹកក្បាលទៀតតែជឿជឿពួកអាប្រូអត់បាត់ប្រយោជន៍គេប្រូគេធានានិយាយថាវាប្រូតារឿងល្អល្អវាបោកយកបោកយកដល់
សំដីវាថាអាពួកថា 100% ហ្មងណាហ្នឹងហើយហើយចិនណាមកទិញវីតាមីនខ្ញុំឃើញខ្ញុំដែរនិយាយហ៎បងប្អូនចូលមកឆាតមួយខ្ញុំដឹងហើយអូបានផលមិនចេះណាអូនឯងហាត់ប្រាណទៀតអាដូចអ្នកចង់ស្រកគីឡូខ្លួនឲ្យកម៉ាប់ហើយខ្ញុំមុននឹងលក់អាវីតាមីនស្រកគីឡូឲ្យឬមួយក៏ដុតខ្លាញ់ឬមួយក៏បឺនកូលេស្តេរ៉ុលទ្រីគ្លីសេរីតអីខ្លាញ់ឡើងអីហ្នឹងណាបងប្អូនលើចិត្តខ្លាញ់ណាមកចង់រលេផលិតផលនៅអាមេរិកមិនចេះខ្វះទេមកលៀនផលិតផលល្អល្អហើយមានអាថ្លៃមានអាមធ្យមប៉ុន្តែអាល្អមេឃធម្មជាតិមិនដ ਾਇ លៀបកុំឲ្យប៉ះពាល់សុខភាពបងប្អូនសួរសិនចេះតមកហ៎ហូបអាហារមិនខ្លះរងថ្ងៃបងខ្ញុំហូបបាយច្រើនណាបងខ្ញុំហូបសាច់ច្រើនណាអឺហើយខ្ញុំខ្ជិលហាត់ប្រាណណាបងហើយឥឡូវខ្ញុំដុសក្បាលពោះឡើងជួយហើយខ្ញុំឡើង90គីឡូហើយកម្ពស់ខ្ញុំត្រឹមតែ1.65ម៉ែត្រហើយសួររងថ្ងៃផឹកប្រយ័ត្នហើយផឹកបងជប់លៀងរងថ្ងៃហើយខានបានឯងមិត្តភក្តិហៅតើតបល់យកអញ្ជើញទៅឲ្យឆ្ងាយមានផលិតផលល្អក៏អត់លក់ឲ្យដែរបងមិនចឹងកាចម៉េះយ៉ាលក់ឲ្យខ្មោចយកស្អីបើយើងទីមួយយើងអត់ចេះតមហើយយើងមើលរបបអាហារយើងធ្វើរឿងគ្រឿងរឿងយើងរងថ្ងៃយើងធ្វើមើលថ្នាំទឹកមកពីមេឃណាវីតាមីនទឹកមកពីមេឃណាក៏អត់អាចលេបទៅមានគុណភាពដែរអត់ជួយអូនឯងបានឯងលេបទៅអត់ប្រយោជន៍ទេណាស្រក់តែពេលកំពុងលេបបណ្ដៃឈប់លេបឡើងវិញហើយឡើងលើដើមហាហើយចឹងទៅតរលេបដេថុកបច្ចុះបងឃើញភ័យគេមួយនៅម្ពិញគេលេបស្រក់វាលេបអាពួកដេថុកណាដេថុកហ្នឹងគឺគេហៅបច្ចុះណាពួកអាបច្ចុះហ្នឹងណាយ៉េភ្លើណាអត់ដឹងខ្យល់ទៀតពួកអត់ដឹងខ្យល់ហ្នឹងគឺវាលក់ដេថុកហ្នឹងឲ្យអ្នកដែលហូបច្រើនដែលអត់តមកហើយគេចង់សុខគីឡូគេចង់ហូបឆ្ងាញ់រាល់ថ្ងៃណាយ៉េគឺគេលេបគេឲ្យផឹកអាដេថុកហ្នឹងហើយជុះមកអស់គឺចឹងអាជីជាតិហ្នឹងវាអត់ស្រូបចូលពោះវៀនបានហើយលេបអាដេថុកហ្នឹងគេអត់ឲ្យយើងប្រើលើសពី1ខែប្រើជាប់លើសពី1ខែបងប្អូនត្រូវជាអាំងស៊ូវីសងអាំងតេស្តេណាល់មានន័យថាខ្សោយពោះវៀនខ្សោយកាពះយើងលែងសូវមានមូមមិនណាហើយអាចំណីអាហារយើងคล้ายទៅជាគេហៅថាមនុស្សស្គើឡេតមនុស្សអត់មានចំណីអាហារគ្រប់គ្រាន់ញ៉ាំណាយេដោយសារអា detox ហ្នឹងវាបញ្ចុះអស់អញ្ចឹងអាហូបម្ហូបយើងហូបទៅអត់បានបឺតស្រូបចូលទៅក្នុងពោះវៀនកាពះយើងអត់បានស្រូបចូលទៅក្នុង body យើងឯងខ្លួនយើងឯងអញ្ចឹងយើងคล้ายទៅជាមនុស្សដែលគេហៅថាខ្វះជីជាតិខ្វះចំណីអាហារយេអាពួកបញ្ចុះគីឡូដែលប្រើ detox ហ្នឹងហើយយូរយូរទៀតខ្សោយពោះវៀនស្អិតពោះវៀនទៀតមានបញ្ហាទៅដល់រឿងពោះវៀនកាពះទៀតបភ្លីបភ្លើអត់ដឹងអីទេតតគេពេទ្យបានគេដឹងថា detox ហ្នឹងគេប្រើរយៈពេលប្រមាណហើយសម្រាប់អាពួកដែលបញ្ចុះខ្លាញ់ចុះ cholesterol triglycerides ហ្នឹងណាគឺគេប្រើពពួកផលិតផលដែល burn ខ្លាញ់ដុតខ្លាញ់ដូចជាតែ green tea ដូចជា coffee ឬជាម្រេចដូចជាខ្ទឹមណាខ្ទឹមសខ្ទឹមអីហ្នឹងខ្ទឹមបារាំងអីហ្នឹងគេដាក់ចូលជាមួយផលិតផលហ្នឹងហើយវាមានពពួកផ្លែប៉ម apple cider vinegar ហើយវាមានពពួក king វាហៅតសក់តសក់ស្រកគេចា Cambodia នោះអាតសក់ហ្នឹងក៏អញ្ចឹងដែរគឺធម្មជាតិតែប៉ុន្តែអាពួកហ្នឹងញ៉ាំទៅវាធ្វើយើងដុតខ្លាញ់ហើយអាហ្នឹងបើយើងអត់ចេះតមខ្លាញ់យើងហូបរាល់ថ្ងៃហើយយើងអត់ហាត់ប្រាណជួយដុតផងហើយយើងអត់ពញាពេលយកឲ្យខ្លួនយើងយកអាខ្លាញ់សល់សល់មកដុតផងយើងគិតតែដល់មកយើងហូបមួយថ្ងៃហូប4ដង3ដងយេអត់ផឹកមកដោះគោអីចេះស្រាលស្រាលលុយចិនដាផងផលិតផលល្អគុណភាពមិនក៏ប្រើទៅអត់ចោលដែរហើយចិនដាលក់ដឹងណាតេះហ្មងតេះដឹងហ្មងចេញមកក្បួនចឹងចឹងអីខ្ញុំអត់ដែរចង់បានលុយបងប្អូនទេខ្ញុំដេញទៅឲ្យឆ្ងាយពីខ្ញុំថាទៅទៅទៅឆ្ងាយខ្ញុំអត់ត្រូវការចង់លក់យកលុយពីអូនឯងបើអូនឯងគ្មានចេះថែសុខភាពអីមិនតិចផងណាហើយបងបើខ្ញុំតមអត់បានថាបើតមអត់បានអូនឯងចង់ឈឺចង់ឡើងគីឡូចង់លើសខ្លាញ់ចឹងមែនអ
ត់ចង់ឯងបងបានខំរកផលិតផលលេបវាអត់អាចសំអាងលើផលិតផល 100% ទេបើអូនឯងចេះតែយល់អញ្ចឹងរាល់ថ្ងៃផលិតផលនៅអាមេរិកមកលៀនផលិតផលរាប់លៀនហ្នឹងមិនមែនតិចទេគេធ្វើមកដើម្បីជួយសុខភាពតែស៊ូពួកអាសុកមហិច្ហ្នឹងអាពួកកម៉ាប់កម៉ាប់កធាត់កធាត់មានទឹកដូងផ្អែមលើឈាមហ្នឹងស៊ូតើវាមានទេវាមានគីអញ្ចឹងហ្នឹងតែសារពួកអស់ហ្នឹងវាប៉កែស៊ីវាអត់ control វារហូតដល់អាខ្លះប៉ែតយកទៅកាត់កាពះចោលមកចៀងវាធ្វើឲ្យឃ្លានពេកណាមានច្រើនច្រើនណាពួកអាធាត់ធាត់បងប្អូនឯងឃើញអាសុកគេអាកម៉ាប់កម៉ាប់ធាត់សិតខ្លាញ់ហ្នឹងឯងពួកអស់ហ្នឹងពេលវាតមហូបអត់បានវាចង់ធ្វើឲ្យឃ្លានយើងបន្ទោសគាត់អត់បានដែរណាហើយមកហូបនៅអាមេរិកនេះធូរថ្លៃហើយថប់ថោកមកហូបខ្លះថោកស្រួលញ៉ាំណាផ្លែឈើរឿងនំផ្អែមផ្អែមអីមិនបាច់ទេអាខ្លះបើមួយនោះធ្វើការមួយញោមស្រីឡើងកម៉ាប់ហើយអត់មានកូនទេការ3ឆ្នាំអត់មានកូនទៅពេទ្យពេទ្យស្ដេចឲ្យថាអ្នកឯងធ្វើខ្លួនឯងធាត់ហើយអ្នកឯងហូបផ្អែមពេកបានអ្នកឯងអត់មានកូនទេស្រីដល់ពេលហើយចង់បានកូនបានសម្រក់ហើយដល់សួរទៅបងប្អូនខ្ញុំក៏សួរដែរចំដៅអើយខ្ញុំតាំងក្មេងមកម៉ែខ្ញុំឲ្យញ៉ាំអានំផ្អែមផ្អែមនំដូណាត់ហ្នឹងឯងនំខេកនំអីនំយើង birthday ហ្នឹងគាត់ថារាល់ថ្ងៃគាត់ញ៉ាំអាហ្នឹងដូចញ៉ាំសាច់ចឹងហូបឡើងច្រើនច្រើនហើយទៅជាទម្លាប់ហូបទៅឡើងគីឡូឡើងឡោះហើយហូបទៅឆ្ងាញ់ទៅឆ្ងាញ់ទៅបើអត់ហូបអាហ្នឹងអស់កម្លាំងអត់ហូបអាហ្នឹងដូចអត់មានបានអីហូបចឹងនឹងវិញ្ញាណណាវិញ្ញាណហ្នឹងអាគ្រឿងផ្អែមហ្នឹងដោះហើយការប្តីហើយតើមកអាយុ32អត់មានកូនទេទៅពេទ្យមនុស្សស្រីតាធាត់ដុសខ្លាញ់ចុកពេកអត់មានកូនទេបងប្អូនដល់ពេលចង់បានកូនសម្រក់ឈប់ផ្ដាច់ញ៉ាំនំផ្អែមផ្អែមហ្នឹងកាចាស់ក្បាលហើយក៏នៅហូបដែរបើហូបដឹងក្មេងមកវាធ្លាប់ហ៎ហ្នឹងជន់ជាតិអាកាំងសុទ្ធតែម្ដងស្រីស្បែកសយាយហេខ្លួនឲ្យក្មាប់ហេឲ្យកតឿដល់ពេលចង់បានកូនតមកបងចាបោះនំហ្នឹងចោលឈប់ញ៉ាំផ្អែមឈប់ញ៉ាំអីហូបសាឡាត់ហូបផ្លែឈើហូបអីឲ្យច្រើនអញ្ចឹងទៅមានកូនបានតែមួយឆ្នាំឯងឥឡូវមានកូនបាទឃើញទេយ៉េអញ្ចឹងបានថារឿងចំណេះដឹងវាធំណាស់អូខេឥឡូវខ្ញុំលេបអាខ្លាញ់ត្រីមានវីតាមីន D ហ្នឹងមួយថ្លាថ្លាឯងបងហ៊ុនឯងថ្លាថ្លាហើយខ្ញុំលេបសារាយសមុទ្រស្ពីរុយលីណា2គ្រាប់ស្ពីរុយលីណាវាមានជាតិដែកដូចថាខ្ញុំចង់ឲ្យខ្ញុំមុខខ្ញុំក្ហមមានគ្រាប់ឈាមគ្រប់គ្រាន់ព្រោះម្សិលមិញម្សិលថ្ងៃមករដូវខានមក2-3ខែខ្ញុំនិយាយម្ល៉េះជាលក្ខបងប្អូនឯងដល់ពេលមកវារឿងច្រើនរឿងច្រើនទៅវាខ្លាចគ្រាប់ឈាមក្ហមយើងបាត់បង់ច្រើនអញ្ចឹងយើងលេបជាតិដែកតែអាស្រ័យសមុទ្រនេះខ្ញុំលេបរៀងរាល់ថ្ងៃឯងប៉ុន្តែនេះខ្ញុំយកជាតិដែកយកមកញ៉ាំថែម Iron ណាជាតិដែកគឺបង្កើតគ្រាប់ឈាមក្ហមណាអ្នកណាស្លេកស្លេកមករដូវច្រើនក្មេងៗទៅពេញវ័យក្មុំឬក៏យើងចាស់ចាស់ស្ត្រីត្រៀមយកកូនយ៉ាឬក៏កំឡុងពេលមានផ្ទៃពោះញ៉ាំជាតិដែកមួយថ្ងៃមួយគ្រាប់បរោះក៏ញ៉ាំជាតិដែកបានដែរក្នុងករណីដែលបរោះស្លេកគ្រាប់ឈាមក្ហមអត់គ្រប់គ្រាន់ណាហ្នឹងហើយញ៉ាំទៅដើម្បីបង្កើតគ្រាប់ឈាមក្ហមខ្ញុំញ៉ាំជាមួយសារាយសមុទ្រដើម្បីឲ្យវាមានជាតិដែកពួកខ្ញុំរៀងមករដូវ2-3ខែបានមកចាស់ហើយបងប្អូនណាតែដល់វាខានមកយូរវាមករៀងច្រើនយ៉ាអូខេឥឡូវលេបវាចូលគ្នាហើយខ្ញុំមានប្រូបាយអតិចមួយទៀតញ៉ាំតែចាំបន្តិចទៀតចាំវាក្រោយគេប្រូបាយអតិចណាជួយពវៀនកាពះខ្ញុំហើយជួយប្រូបាយតិកជួយធ្វើមានស្ត្រីឲ្យមានសំណើមាន flora ល្អល្អផងឃើញទេខ្ញុំតែងតែញ៉ាំរហូតតែបោះធម្មជាតិអញ្ចឹងហើយវាអត់មានថាញ៉ាំទៅមកគ្រាប់ពីរគ្រាប់ហ្នឹងលេងអូធ្វើឲ្យចិន្តាឯងមិនឆ្អឹងរឹងមាំភ្លាមម្នេគេសិតតែញ៉ាំសំរាប់ខែរាប់ឆ្នាំមកយ៉ាគេមិនមកញ៉ាំមកគ្រាប់ពីរគ្រាប់ឲ្យបានផលភ្លាមទេវីតាមីនក៏ដែរអញ្ចឹងប្រុសក៏អញ្ចឹងដូចគ្នាដែរចង់លេបថែអពុះវីតាមីនជួយសុខភាពកុំឲ្យវាប៉ះពាល់សុខភាពហ្នឹងគេលេបសំដូចយើងហូបចំណីអាហារអញ្ចឹងមិនមែនដោយអាឆ្កួតហ្នឹងនិយាយលេបអស់មកកំប៉ុងឲ្យមានគុណភាពរហូត3ឆ្នាំក្រោយវានៅតែរឹងនៅតែខ្លាំងនៅតែរੂੰភេទបានយូរនៅក្រវាធំអញ្ចឹងដែរអាឆ្កួតហ្នឹងប្រូនិយាយវាប្រូបើអ្នកចេះដូចខ្ញុំស្ដាប់ទៅចង់អួត
មែនណាស្លាប់ទៅចង់ក្អួតមិនមែនផ្អាប់គេទេសូម្បីតែដុកទ័រដែលគាត់ចេះចេះហ្នឹងក៏គាត់ទើសណាពួកលក់ផលិតផលអនឡាញស្រុកខ្មែរហ្នឹងដែរយកសារាយសមុទ្រហ្នឹងទៅព្យាបាលកាពះមានអាភេកមួយណានោះប្រោពេកទៅព្យាបាលមកសពជំងឺដល់ពេលលេបទៅអត់ព្យាបាលជាឥឡូវសារាយសមុទ្រលែងមានហាងឆេងដោយសារពួកអាឈួតហ្នឹងវាយកទៅឃោសនាខុសរឿងដល់មនុស្សយកទៅលេបអត់មានគុណភាពហើយវាឃោសនាស្អើលេបស្ពីរុយណាហ្នឹងលេបទៅពលំលាយគិសទៀតគិសណាដុំសាច់ដុំអីមិនបាច់ទៅវាហើយលេបទៅលាយហើយគិសដោះគិសអីហ្នឹងណាយ៉ែហ្នឹងពួកអាឈួតអីហ្នឹងណាផលិតផលគេធ្វើមកវាមានគុណភាពរបស់វាស្រាយសមុទ្រគេលេបទៅដើម្បីជួយសុខភាពដូចខ្ញុំថាអញ្ចឹងណាជួយបង្កើតឲ្យសាច់ស្អាតជួយឲ្យមានគ្រាប់ឈាមក្រហមគ្រប់គ្រាន់ហ៎ជួយឲ្យមានការចងចាំក្នុងខួរក្បាលខ្លះដោយសារនៅក្នុងស្រាយសមុទ្រក៏វាមានជាតិសាច់ប្រូតេអ៊ីនវាមានរ៉ែមីនរ៉ាល់វាមាន fiber យ៉ាវាមានវីតាមីនមួយចំនួនចេះវាជួយទៅបន្តិចតិចចឹងហើយវាអាចទៅជួយខាង fiber ហ្នឹងជួយខាងសម្រួលខាងបាត់ជើងបាត់អីវាថាទៅព្យាបាលក្រពះជាដល់ទៅពេលគេឈឺក្រពះលេបទៅអត់ជាគេលែងជឿហើយឥឡូវស្រុកខ្មែរយើងលែងមានណាចង់លេបស្រាយសមុទ្របាត់អញ្ចឹងអញ្ចឹងបានស្រុកយើងវាធ្វើអីដែរទៅតាមវាយោបក់តាមខ្យល់ហើយប្រជាជនខ្មែរយើងក៏អញ្ចឹងដែរលងងងប់វាយកបាក់តាមខ្យល់របស់គេវាមានគុណភាពវាមានប្រសិទ្ធភាពគេសម្រាប់លេបដល់យើងឈប់ជឿយើងឈប់ជឿឆឹងហ្មងណាថ្ងៃក្រោយរងថ្ងៃខ្ញុំក៏លក់មិនសូវដាច់ដែរសរាយសមុទ្រតែអ្នកដែលយល់មួយមួយនេះគេទៅតាមលេបរងថ្ងៃតែអ្នកមិនសូវយល់គេបោកមកប្រៅហើយអត់មានអីជាបងប្អូនសរាយសមុទ្រគ្មានអីហងឈប់លេបទៅយ៉ាអាហ្នឹងវាហៅវាយកបាក់តាមខ្យល់ណាជំរាបសួរអូនយាយវាយម្ដងបានប៉ុន្មានម៉ោងដែរខ្ញុំហ៎វាយម្ដងបានប៉ុន្មានម៉ោងខ្ញុំស៊ីសងលើខាងប្រុសខាងប្រុសបាន5ម៉ោងខ្ញុំក៏បាន5ម៉ោងដែរអូនអត់ចាវទេយ៉ាអូនឯងបាន5ម៉ោងអត់សួរមនុស្សប្រុសវាមិនដែរបាន5ម៉ោងឯងកន្លះម៉ោងហ្នឹងវាងាប់ឯងដូចវាប្រើឆ្នាំបាន1ម៉ោងអីណាបើជាធំចិត្តអត់មានដាណាបានលើកន្លះម៉ោងឯងអាខ្លាំងមិនក៏ដោយអាយម៉ាអើខ្លាំងដូចពាក់ខ្មៅមិនដែរហងៃវាយចាញ់ខ្ញុំហងនឹងពាក់ខ្មៅអីនោះអេអាពាក់ខ្ញុំមកខ្ញុំចិត្តរត់កៅខ្ញុំកំពុងរកសងសាអីទៀតហើយគេណាខ្លាំងសោយណាលើអារម្មណ៍នៃការស្រឡាញ់គ្នាប្តីប្រពន្ធដៃគូណាមនុស្សប្រុសក៏អញ្ចឹងដែរថ្ងៃហ្នឹងរៀងនៅបានយូរខ្លាំងស្ត្រីធ្វើឲ្យគាត់សប្បាយចិត្តនៅលើក្រែហ្នឹងយើងចេះធ្ងោយើងចេះត្អូញត្អែប្រដាប់ភេទយើងកៅរុំស្អាតដុសសាប៊ូស្អាតក្អូបចេះលាបលេលាបអីក្អូបនៅលើក្រែបើកភ្លើងព្រឹមព្រឹមយ៉េញ៉ាំអាហារល្អល្អរ៉ូមែនទិចដេកមើលរឿងមើលអីមួយគ្នាអាហ្នឹងអារម្មណ៍ទៅឲ្យបានយូរហើយមនុស្សប្រុសក៏អញ្ចឹងមនុស្សស្រីក៏ខ្លាំងអញ្ចឹងដែរដូចគ្នាយ៉េរឿងលើក្រែគ្មានណាចាប់ញុកចាប់ញុកទេចាប់ញុកចាប់នោះតែមកផ្លែទៅហើយចេញទឹកឲ្យដេកបាត់ទៅប៉ាត់រឿងលើក្រែរឿងដែលគេធ្វើត្រឹមត្រូវគេប្រើពេលវេលាដូចខ្ញុំអាសានិយាយអញ្ចឹងបបងអែគ្នា3 4 5នាទីទៅមានពេលហ្នឹងដេកមើលរឿង movie ជាមួយគ្នាញ៉ាំបៀញ៉ាំអីមួយគ្នាកន្លះកែវមួយកែវមួយដបអីចឹងមកទៅចែកគ្នាលេងរ៉ូមែនទិកទៅហាងដុតភ្លើងទៀនព្រឹមព្រឹមអីចឹងមកឬក៏មើលព្រះច័ន្ទលើមេឃអីចឹងទៅយ៉េគេមិនមែនតែចាប់វឹកបំឡាំងធ្វើទេប៉ុន្តែថាយើងគ្មានពេលអញ្ចឹងយើងនៅលើក្រែយើងមកផ្លែតហ្នឹងក៏យើងត្រូវតែអំបងអែលដែរយេសលេងនេះលេងនោះប្រុសលេងស្រីស្រីលេងប្រុសទៅវាមានអារម្មណ៍ខឹងរឿងខ្លួនខ្លាំងទៅបានគេចាប់ដើមដាក់បញ្ចូលយេអាចង្វាក់នៃការដាក់បញ្ចូលហ្នឹងគឺអាទឹកចុងបញ្ចប់ហើយយេយើអាគ្រាន់ចឹងក៏ចាំឲ្យបងចនាបរៀនដែរមួយមួយសឹកចេះ
តោះចាប់ផ្ដើមមើល comment សិនមើល comment មាត់ចណ្ដាជេរឆ្ងាញ់ជេរឆ្ងាញ់ចឹងណាភ្លើពេកជេរចឹងអ្នកលោកខ្ញុំអត់មានលក់ចង់បានលុយបងប្អូនទេរងឲ្យធ្វើវីដេអូដើម្បីឲ្យបងប្អូនមានចំណេះទេមែនណាបើតាមកដៅមករវល់ខ្ញុំមិនទៅលក់ផលិតផលតែណាយកធ្វើអ្នកមានហ្នឹងបើចេះវាមានស្អីធ្វើអ្នកមានហ្នឹងគេធ្វើអ្នកមានងាប់ហើយគេលក់ផលិតផលហ្នឹងធ្វើមានងាប់ហើយឲ្យយល់ណាកុំប្រភ្លីប្រភ្លើទៅជឿយើងលេតទៅវាជំនួយវាមិនអត់ទេផលិតផលដែលយកពីអាមេរិកតែគេនេះមិនវាជំនួយខ្លះប៉ុន្តែអត់មានរឿងអីទៅបាន 100% សុស្ដីអូនសុស្ដីបងចាសុខសប្បាយទេមួយកំប៉ុងម៉ានអឺសួរមកកំប៉ុងម៉ានប្រហែលជាសួរនេះនេះសួរអាខ្លាញ់ត្រីមានវីតាមីន D មានវីតាមីន A ហ្នឹងហ៎នេះខ្ញុំលក់ទៅ35ជូនទេណាមាន120គ្រាប់ហើយ35នេះអត់លែងចុះទៀតហើយក៏ប៉ាត់ខ្ញុំលក់40ណោះហើយខ្ញុំដាក់ទៅមិនច្រើនកំប៉ុងទេវាមានម៉ាកផ្សេងទៀតក៏មានដែរណាតែបងប្អូនចង់លេបដូចខ្ញុំហ្នឹងក៏លេបដែរខ្ញុំទិញមកខ្ញុំលេបសាក់ខ្លួនខ្ញុំឯងហើយខ្ញុំយកឲ្យម៉ាកហងម៉ាកខ្ញុំត្រូវការលេបអាផ្លាផ្លាហ្នឹងគាត់អាគ្រាប់រឹងគាត់មិនចេះលេបទេហើយខ្ញុំមាន brand មួយទៀតក៏គ្រាប់រឹងទន់ដែរណាចាំឆាតមកខ្ញុំណាចង់បានមាន A មាន D មាន E មានខ្លាញ់ត្រីខ្ញុំមានពីរម៉ាកអស់ brand អស់តែខ្ញុំគាត់នេះខ្ញុំបរិຫານអានេះហើយណាអូខេសុស្ដីបងស្រីហើយយាយវាយសិចបានប៉ុន្មានម៉ោងហើយខ្ញុំនិយាយហើយណាឆ្លើយហើយហេវណៃប្រាប់បងផងឡាយវាយម្ដងបានប៉ុន្មានម៉ោងសួរឡើងសិតម៉ោងលោកម្ចាស់ថ្លៃអ៊ូមុខនឹងរោម៉ោងឃើញទេឲ្យតែបាន10នាទីទៅពេកក្រៃហើយអីមុខនឹងហ៎ឈ្មោះអីគេមីស្ទ័រវីរ៉ាន់ជំរាបសួរបងស្រីចាជំរាបសួរអូនចាចាយរស់នៅណានៅអាមេរិកហ្នឹងណាគេធ្វើវីដេអូយូរហើយអឺមិនដឹងថាគេនៅណាខ្ញុំឲ្យមើលទឹកភ្លៀងហ្នឹងមិនតាន់មើលមុខខ្ញុំឯងមុខផ្ទះខ្ញុំរសារវាភ្លៀងណាអញ្ចឹងខ្ញុំសប្បាយចិត្តឲ្យតែភ្លៀងងូមេឃវាក្តៅចាទូរស័ព្ទมันមានផ្កាយទេបងមានតែបេះដូងអត់អីទេផ្កាយហ្នឹងគឺខ្ញុំ set up ទេផ្កាយហ្នឹងដូចបងប្អូនទិញផ្កាយពី Facebook ឲ្យយកមកឲ្យខ្ញុំដូចបងប្អូនទិញលុយបងប្អូនយកលុយបងប្អូនមកឲ្យខ្ញុំទេណាខ្ញុំចេះតែដាក់ដោយសារមាន friend បរទេសហេfriend យើងខ្មែរខ្មែរយើងនៅអូស្ត្រាលីនៅបារាំងនៅអាមេរិកអីគាត់មើលគាត់ចូលចិត្តខ្ញុំគាត់ឲ្យផ្កាយខ្ញុំទៅខ្ញុំបានលុយបងប្អូនស្រុកខ្មែរបងប្អូនចាំបាច់ទេបងប្អូនគ្មានលុយមកទិញផ្កាយឲ្យខ្ញុំទេនាំប្រហិនទេណាហ្នឹងហើយអឺចុចតែបេះដូងចុចតែអីចឹងទៅបានហើយមុខចែស៊ីមេអាមុខគ្មានលៀបអីទេអូនងើបពីគេងសុតណាលៀបតែប្រេងដូងតិចតិចហើយការពារកៅថ្ងៃតិចតិចទេមុខអត់មេឃអត់ថ្ងៃក៏បងលៀបការពារកៅថ្ងៃដែរទម្លាប់ចឹងហើយខ្លាចវាអើវាអត់មានពលឺថ្ងៃមែនប៉ុន្តែវានៅមានរាយយងណាមេឃគុំច្រឡំណាស្រីស្រីខ្លះចេះថែស្បែកមេឃភ្លៀងអញ្ចឹងក៏ត្រូវលាបការពារកៅថ្ងៃដែរណាអូខេអូខេមេហ៎ណាគេហៅយងមេកម្មករឆ្លងដែរកុំសត់មើលថៃបងមានលក់ថ្នាំបញ្ញាកំណាត់អត់អត់ទេអូនថ្នាំបញ្ញាកំណាត់នៅអាមេរិកគេត្រូវជួបដុកទ័របានលេបបានណាអញ្ចឹងបងអត់ដែរទិញយកទៅលក់ទេអូនឯងនៅស្រុកខ្មែរសបោហើយទិញបានដោយស្រីទៅទិញនៅប៉ាមស៊ីណាថ្នាំបញ្ញាកំណើតមានវាមានពពួកស៊ីក្លូនឹងបោះថៃមានពួកអ៊ីវ៉ានឹងបោះបារាំងហើយវាមានចាស់មីននឹងបោះថៃណាណាហើយ5ដុល្លារ7ដុល្លារឬក៏10ដុល្លារអញ្ចឹងទៅមកផ្ទះគុំលេបអូខេណាថ្នាំបញ្ញាកំណើតឈប់លេបអូខេឈប់លេបស្រេកពេកទៅអានឹងពួកថ្នាំតែថោកថោកជំនួយគេធ្វើមកវាលេបទៅខូចស្បែកហ៎skin យើងឡើងខ្មៅឡើងល្ងត់ហើយវាលេបទៅបាត់បង់ចំណងហើយឡើងសិតឡើងអីច្រើនខ្ញុំនិយាយច្រើនដងហើយការលេបថ្នាំបញ្ញាកំណើតវាមានសេអេហ្វិកប៉ះពាល់
បាត់បង់ចំណងអាសាទ្វីបនេះយើងស្ងួតហើយរៀងមានផ្សិតណាហើយវាមានច្រើនមានធ្លាក់សហើយរឿងផ្លូវភេទអារដូវហ្នឹងវាប្រែប្រួលវាឡប់លិនទៅអកម៉ូនហ្នឹងវាត្រឡប់ទៅលិនទៅយើងអត់សូវមានចំណងដែរបាត់បង់ចំណងខ្លះដែរណាមិនថាតែលេបថ្នាំពជាកំណើតទេចាក់ដោយដៃដាក់កងឬមួយក៏យេអាចាក់ថ្នាំដៃឬក៏បិទស្ទីកអីហ្នឹងដូចគ្នាស័យអ្វីដូចគ្នាណាតោះមើលខមមិនតិចសិនមេភ្លៀងម៉ែចេះភ្លៀងភ្លៀងចឹងបងខ្ញុំឡាយហ្នឹងខ្ញុំឡាយឲ្យបងប្អូនមើលចាដើម្បីមើលទឹកភ្លៀងខ្ញុំងើបពីដេកណោះអត់មានបាត់ភួយបាត់កំរែលអីទេខ្ញុំចាំប៉ែម៉ៅខ្ញុំមកគាត់ចូលបាត់ទៅខ្ញុំរត់ប្រញាប់ឡើងក្តឹងយកធុងកំរាមនេះអរិសាគាត់អោសធុងមែមកក្រៅព្រោះទូនីតិគាត់សម្រាប់ហ្នឹងគាត់ឲ្យយើងអោសហើយណាហើយខ្ញុំប្រាប់គាត់ថាអ្នកឯងប្រញាប់ទៅធ្វើគីនេដៃទៅគាត់ទៅតាំងម៉ោង7ធុងសម្រាប់ចាំខ្ញុំយកចេញតែអត់ទេប្រុសនៅនេះគេមានរបៀបហ៎ការងារអស់ហ្នឹងគេអត់ត្រូវឲ្យស្រីធ្វើទេអោសធុងសម្រាប់អោសអីហ្នឹងជាទូនីតិរបស់ព្រោះគាត់អោសធុងបណ្ដាខ្ញុំយកឲ្យសម្រាប់សល់ក្នុងទេហើយខ្ញុំកាត់ផ្កាក្លាបខ្ញុំសល់មិញកាត់វាចាស់ហ្នឹងឲ្យអស់ខ្ញុំប្រមូលអាមេឃផ្កាកលាំយកទៅដាក់ធុងចាអូខេអញ្ចឹងហើយបានខ្ញុំអង្គុយឡាយវីដេអូហ្មងទៅខ្ញុំបានទៅបាត់មុងភួយទេណោះកាមេរ៉ាពុកអីនៅរករាយពេលហ្នឹងឆ្នាំពាកំណត់មកអីល្អបើបោះថៃចាស់ស្មីនណាហ្នឹងអាស៊ីក្លូខ្ញុំចាំដើមក្បាលវាតាស៊ីក្លូអីគេអាហ្នឹងប្រអប់វាជ្រុងណាហើយឥឡូវហ្នឹងគេពេញនិយមនៅក្នុងខ្មែរហ្នឹងចាស់ស្មីនណាចាស់ស្មីនយេអានឹងបោះថៃក៏ល្អដែរអឺបើការជំនាន់ខ្ញុំឲ្យអ្នកជំងឺខ្ញុំប្រើអ្នកជំងឺគេមានណាគេប្រើអ៊ីវ៉ាចាអ៊ីវ៉ាហ្នឹងពពួកប្រាំងឆ្នាំពីកំណើតរបស់ប្រាំងណាពីដើមមកប្រអប់វាមួយខែតែ5ដុល្លារប៉ុន្តែឥឡូវគាត់ឲ្យជាប់10ដុល្លារគ្មាន5ដុល្លារទៀតទេ10 20ឆ្នាំហើយនោះណាហ្នឹងហើយលេបបោះថៃនឹងបោះប្រាំងទៅណាពីកំណើតម៉ោងម៉ានេះចេះម៉ោង7:10ហើយអូន9:49ហើយអឺហើយបងយកប្រពន្ធឲ្យខ្ញុំម្នាក់មកអ៊ីងាប់ហើយរឿងប្រពន្ធណាចេះសួរលោកចាស់បងគ្មានស្គាល់ឯណាទេរងថ្ងៃស្រីខ្មែរស្រីបតេស្រីខ្ញុំអត់សូវរាប់អានទេនិយាយត្រង់ចេះខ្ញុំតាំងពីនៅស្រុកខ្មែរខ្ញុំកងជាមួយមិត្តភ័ក្ដិស្រីមិត្តភ័ក្ដិស្រីខ្ញុំលៀបលេសោះមិត្តភ័ក្ដិស្រីខ្ញុំមានមិត្តភ័ក្ដិប្រ5នាក់ខ្ញុំមានមិត្តភ័ក្ដិស្រីតាមម្នាក់ឬក៏2នាក់បងប្អូនឆ្ងល់ហេតុអីបានខ្ញុំអត់សូវមានមិត្តភក្តិស្រីស្និទ្ធស្នាលខ្លាំងខ្ញុំមានស្និទ្ធស្នាល1 2គ្រប់គ្រាន់ណាខ្ញុំអត់រាប់អានមិត្តភក្តិស្រីច្រើនទេមិត្តភក្តិស្រីដូចខ្ញុំមើលភេកអូននោះមួយល្អមែនតើគាត់ថាសរសើរមនុស្សប្រុសណាគាត់ពួកម៉ាក់គាត់ទៅទៅនៅណាមានស្រីមានអីហើយឬក៏ពួកម៉ាក់គាត់អត់ល្អដើរលេងអីចឹងណាយើងប្រពន្ធខំទៅសួរលាក់ឲ្យចិត្តប្រុសហ្នឹងគាត់ប្រកែលាក់ណាគាត់អត់ដែរចេះចមាត់ស៊ីត្រាវយករឿងពួកម៉ាក់គាត់ប្រុសនេះគាត់ហ្នឹងទៅដើរប្រាប់ប្រពន្ធដើរប្រាប់ប្រុសគ្នាគាត់ឬក៏ដើរនិយាយដើមនិយាយប្រាប់ស្រីគ្រប់គ្នាអត់ទេប្រុសមានចរិតល្អអញ្ចឹងច្រើនមែនតើមានតែមួយចំនួនតូចទេដែលមាត់ត្រីកភ្លៀងយេប៉ុន្តែបើមិត្តភក្តិស្រីវិញអត់បានទេចង្រៃណាពួកមិត្តភក្តិស្រីដូចគ្នាទីមួយវាកើតរឿងច្នៃយើងប្តីយើងល្អក៏វាច្នៃហើយបើយើងមានរឿងឆ្លោះគ្នាប្តីប្រពន្ធបន្តិចតួចឬក៏ប្តីយើងមានស្រីឬក៏ខ្លួនយើងមនុស្សស្រីហ្នឹងតែដើរលេងជាមួយទីថាប្រុសវាខូចវាមានស្រីវារឿងធម្មតាស្រុកខ្មែរតែស្រីយើងលោតតែមានសង្សារលួចលាក់ជាមួយប្រុសស្នេហ៍ណាឬក៏អត់តន់ទេទៅមិនចេះស្នេហា
ទៅហាត់កីឡាញ៉ៃអាណាលេងមិនទាន់បានតែដេកធ្វើគ្នាផងហ្នឹងតែយើងជាស្រីដែលមានប្តីហើយស្រីស្រីពួកម៉ាក់ស្រីហ្នឹងចាំមើលវាចាក់អិចចាក់ស្គរវាមាត់ត្រីក្ពៀងវាមាត់ស៊ីត្រាវយកទៅប្រាប់ប្តីយើងវាចាក់ប្តីយើងឲ្យខឹងយើងបើហើយនេះវាយកគេឈ្មោះយើងទៅសំអុយប្រាប់មិត្តភក្តិផ្សេងផ្សេងទៀតមនុស្សស្រីអាក្រក់ណាស់ណាប្រាប់បងប្អូនខ្ញុំក៏ជាស្រីដូចគ្នាដែរប៉ុន្តែខ្ញុំអត់ចេះទេហើយខ្ញុំអត់ចេះអញ្ចឹងឯងមនុស្សខ្ញុំរឿងគេជារឿងរបស់គេណាលើកលែងទៅថាគេមានតែគេមកច្នៃខ្ញុំខ្ញុំធ្លាប់ឲ្យនៅស្រុកខ្មែរមិត្តភក្តិស្រីស្រីរាប់អានពីក្មេងមករៀនជាឡៃមួយគ្នារៀនពេទ្យមួយគ្នាយើងរៀងមានអីល្អជាងច្នៃយើងអាយើងធម្មតារាប់អានមិត្តភក្តិធម្មតានៅក្នុងមន្ទីរពេទ្យគេចូលចិត្តខ្ញុំច្រើនជាពិសេសប្រុសប្រុសដុកទ័រដោយសារអញ្ចឹងមាត់ខ្ញុំវាឆាវអញ្ចឹងយេខ្ញុំនិយាយមកញ៉ាខ្ញុំច្នៃសុំធ្វើមួយមកដុកទ័រណាគាត់និយាយលេងណាដល់នឹងរឿងភាសាលេងតាពេទ្យពេទ្យខ្ញុំថាលោកសុំខ្ញុំលោកសុំខ្ញុំធ្វើមួយសុំខ្ញុំធ្វើមួយលោកធ្វើកើតដែរគាត់គាត់ចាស់ហើយបងខ្ញុំ20 30ឆ្នាំណោះអញធ្វើថៃមកកើតមុខហ្នឹងធ្វើបានតែ2នាទីហ្នឹងចេញទឹកបាត់ហើយចម្ដាស៊ីទៅមួយទេ2 3នាទីឯណោះធ្វើម្ដងអឺ20នាទីកន្លះម៉ោងអីមិនចម្ដាស៊ីកើតអានេះវាខ្លាំងវាអាងមាន boyfriend វាល្អ boyfriend វាក្មេងប្រសំហាមិនថាអើបើដឹងចឹងហើយបួលគេធ្វើមួយអាណាទៅធ្វើមួយលោកឯងដល់ខ្ញុំសំដីចឹងចឹងពួកស្រីស្រីអស់ហ្នឹងវាច្នៃយើងវាឃើញមេមេចូលចិត្តយើងវាគិតថាយើងហើយមេហ្នឹងបែបខូចមួយគ្នាມັນសំដីចឹងណាពួកប៉ែតប៉ែតហ្នឹងក៏វាអាក្រក់ដែរស្រីស្រីដែលខ្ញុំនិយាយហ្នឹងអញ្ចឹងມັນថាចំណាមិនសូវរាប់អានមិត្តភ័ក្ដិស្រីច្រើនទេរាប់អានរើសមុខតោះណាច្រឡកប្រហែលខ្ញុំអត់ចេះនិយាយដើមគេគិតតែរឿងខ្លួនឯងទៅណាចេញសុបាយសុបាយណារឿងណាមិនត្រូវនិយាយបិទមាត់ឲ្យចុកចិត្តយើងទៅសុបាយជាងក្រៅអូខេអីជាមួយគ្នាមិត្តភ័ក្ដិប៉ែតប៉ែតឯហ្នឹងយើងកុំឲ្យប្តីយើងដឹងអាពួកប្តីគាត់ដឹងគាត់ខឹងគាត់ប្រចាណាស់មែនទេហើយបើប្តីគាត់សួរយើងពួកម៉ាក់ស្រីដូចគ្នាអាចិន្តាអាបុផាអាកនថាឯងទៅជាងក្រៅអូខេថ្ងៃមុនមិនដែរស្អីស្អីខ្លះមួយគ្នាឯងប៉ែតប៉ែតហ្នឹងបើមានមិត្តភក្តិស្រីខ្លះពីមាត់ចង្ញាយអូខ្ញុំឃើញចិន្តាឡើងរមមួយមេអូខ្ញុំឃើញចិន្តាគោះកែផឹកប៊ីយ៉ាមួយមេចិត្តស្និទ្ធគៀកកាយណាយ៉ែមីស្រីខ្លះមិត្តភក្តិខ្លះវាចង្ហាយអញ្ចឹងហ្មងមើលវាចង្ហាយអញ្ចឹងអាហ្នឹងកំរាប់អានវាអញ្ចឹងមិនខ្ញុំប្រាប់ថាឲ្យបងទៅជួយរកអូនឯងមកបើបងមិនសូវមានមិត្តភក្តិស្រីទេអូនឯងរកខ្លួនឯងឬប្រពន្ធរឿងអីនេះមិនងាយទេអូនណាមិនងាយទេពិបាកណាស់យ៉ែមនុស្សម្នាក់ម្នាក់ហ្នឹងគេរកតែខ្លួនគេនឹងមិនចង់បានផងងំទៅរកឲ្យអ្នកដទៃហ្នឹងមិនងាយស្រួលទេរឿងហ្នឹងយ៉ែអាហ្នឹងមានតែខ្លួនឯងជួយខ្លួនឯងទេសូម្បីតែខ្ញុំមានបងប្អូនខ្ញុំចដូនមួយចដូនអីហ្នឹងយើងមិនអាចទៅជួយរកគេបានទេជីវិតដៃគូនេះយ៉ែមិនងាយណាចឹងមិនថាបងងងអាចសូវមានតែមិត្តភក្តិស្រីនោះបងគ្រាប់អានឲ្យកំរណាហើយជន់ជាតិអាកាំងស្បែកសនេះក៏ចឹងដែរស្រីស្រីវាច្នៃណាវាឃើញសក់ខ្ញុំស្អាតអីចឹងហីឃើញកញ្ចក់ដៃស្អាតឬយើងពាក់អញ្ចៀនពេជ្ររៀងលយអីតិចក៏វាច្នៃយើងដែរស្រីសាសអាកាំងក៏ចឹងដែរតែបើប្រព្រឹត្តសូវអីឯងប្រព្រឹត្តយកមកខ្ញុំមិត្តភក្តិសាមញ្ញក៏ដែរមិនមែនតែជា boyfriend ទេខ្ញុំដើរលេងក៏ខ្ញុំមានមិត្តភក្តិប្រុស5នាក់មិត្តភក្តិស្រីតែ2នាក់អីទេយ៉ាងច្រើនយេគឺត្រូវតែតិចជាងមកអូខេអឺម៉ោង10ព្រឹកចាម៉ោង10ព្រឹកអូនរកប្រពន្ធឲ្យមួយសួស្ដីអូនសួស្ដីបងចាសួស្ដីខ្ញុំប្រាអ៊ីវ៉ាយេអ៊ីវ៉ាល្អតាអ៊ីវ៉ាតាំងពីដើមណានៃមកវានៅតែល្អអញ្ចឹងព្រោះអ៊ីវ៉ាជាបោះប្រាំងហើយបិទបោះប្រាំងធ្វើនៅវៀតណាមឥឡូវក្រុមហ៊ុនឆ្នាំបោះប្រាំង
ធ្វើនៅវៀតណាមមកតឡើងនៅវៀតណាមយូរឆ្នាំហើយមិនទៅមកលើទេប៉ុន្តែគេធ្វើសង់ណារបស់គេគេគ្រាន់តែយកធ្វើរោងចក្រមកហ្នឹងជាវាងការដឹកជញ្ជូនពីបារាំងមកដូចជាបេកូបេបំតែនថ្នាំចាក់ថ្នាំអីហ្នឹងរបស់បារាំងហ្នឹងគឺបើកតឡើងរោងចក្រនៅវៀតណាមទេគេ made in វៀតណាមប៉ុន្តែជាថ្នាំរបស់បារាំងអ៊ីវ៉ាហ្នឹងក៏ចឹងដែរអញ្ចឹងអត់អីទេណាប្រទេសវៀតណាមខ្ញុំទៅសារវាការដែលយើងទៅតឡើងរោងចក្រនៅហ្នឹងគឺស្តង់ដារគុណភាពអ៊ីវ៉ាន់គេមកពិភពណាគឺដូចគេគ្រាន់តែខ្ចីប្រទេសវៀតណាមហ្នឹងដើម្បីមានកន្លែងធ្វើមួយដែលមានចំណាយទៅលើកម្មករថោកយ៉ាហើយនឹងការដឹកជញ្ជូនវាចិត្តលក់នៅប៉ែកខាងអាស៊ីប៉ុន្តែគុណភាពថ្នាំនៅតដែលណាខ្ញុំដឹងរឿងយូរហើយអ៊ីវ៉ាពេលខ្លះនឹងហើយតែយើងពេលខ្លះក៏វាយកចូលមកបារាំងក្រុមហ៊ុនវាចូលតែភិកច្រើនលើថ្នាំបារាំងធ្វើនៅវៀតណាមច្រើនណាបណ្ដាអត់អីទេអត់អីទេហ្នឹងណាអ្នកខេត្តណាខ្ញុំអ្នកភ្នំពេញតាទីទូខ្ញុំនៅកំពង់ស្ពឺបងនៅណាបងនៅម្រេចនៅតិចសាអូនហ្នឹងហើយបងនៅតិចសាហើយខ្ញុំបានមួយធ្វើម៉េចប្រាប់ឆាតចូលភេកមិនដែរចូលខ្ញុំបានមួយធ្វើម៉េចបានខ្ញុំឆាតចូលក្នុងចែកអូនចុចនៅលើអាហ្នឹងមកចុចនៅលើ message messenger បងហ្នឹងមកបើកភេកបងហើយអូនចុចនៅលើអា message messenger ហ្នឹងមកចុចហើយអូនឯង voice message ដាក់រូបដាក់អីមកវាចូលមកហើយអត់បាក់ទេតាម message តាម Facebook ណាអូនមានអីបាក់យេអត់បាក់ឯងយេញោមកាលពីក្មេងនៅកំពង់ស្ពឺអូនញ៉ាំប្រូបែតិចតែបងប្អូនកុំហៅនេះទៀតណានៅស្រុកខ្មែរខ្ញុំលក់អស់ហើយហើយខ្ញុំអត់យកទៅទៀតទេប្រូបែតិចអាហ្នឹងណាគៀកដេឡេតំតិញថ្មីថ្មីក៏នៅគៀកដេឡេ2024ពួកអាហ្នឹងធ្វើដេឡេមកគៀកមែនតើវាអត់ទាន់ធ្វើថ្មីទេណាវាងធូរថ្លៃអានេះសាមញ្ញឯកូនក្មេងឯងលេបបានក្មេងចាប់ពី10ឆ្នាំឯទៅប៉ុន្តែខ្ញុំអត់យកទៅទៀតទេដោយសារវាគៀកដេឡេចាំវាចេញឆ្នាំថ្មីបាទខ្ញុំយកទៅទៀតហើយមានប្រូបាយតិចមកផ្សេងបងប្អូនចាំឆាតមកខ្ញុំអាហ្នឹងចឹងហ៎ខ្ញុំបើកមកកំប៉ុងលេបពីអ្នកកូនស្រីទាំងមុនទៅស្រុកខ្មែរមិនតាន់អស់បងយេដេឡេគៀកហ៎ពួកអាហ្នឹងហ៎ចឹងបងច្នាអត់យកទៅទៀតទេឃើញឯ2024អ៎ខែ1ហ្នឹងតែវាខ្ញុំយកទៅលក់អត់តាន់ហ៎ខែ1ដាច់ឆ្នាំតែឥឡូវហ្នឹងហ៎ចឹងបានខ្ញុំអត់យកទៅទៀតតែបងប្អូនលក់អាហ្នឹងបងប្អូនចូលចិត្តច្រើនថាវាមានតម្លៃធូរហើយញ៉ាំទៅវាជួយសម្រួលបាត់ជើងពវៀនកាពះយើងអីល្អមានអាម៉ាក់ផ្សេងណាក៏វាល្អដូចអាហ្នឹងដែរតកតងមកខ្ញុំចង់បានប្របាតិចចេញមកប្រកនេះចេញមកជេរប្រព្រោះហេណាអញ្ចឹងបងប្អូនប្រព្រោះកុំប្រកាន់ចិនដាកាចដាក់ហ្នឹងចង់ឲ្យបងប្អូនប្រព្រោះយល់បើក្នុងលោកនេះវាចេះតែមានវីតាមីនអីល្អថ្នាំអីល្អដែលដាក់មកគ្រាប់ទៅឬក៏លាបមកកំប៉ុងទៅធ្វើឲ្យប្រដាប់ភេទយើងហ្នឹងអាទូចហ្នឹងឡើងមកធំដុះលូតវែងទំហំធំជាងមុនប្រវែងវែងជាងមុនឬក៏រួមភេទបានយូរជាងមុនរឹងជាងមុនខ្លាំងជាងមុនហ្នឹងណាបើគេចេះតែធ្វើទៅត្រូវមនុស្សគ្រប់រូបណាគេធ្វើលក់ធ្វើមហាសេដ្ឋីអ្នកមានមកអ្នកដែលផឹងប្រែងស្រាវជ្រាវហោហ្នឹងហើយក៏គេសិក្សាខ្លាំងណាស់អាមេរិកបានគេខំយកជនសិនយកឬអីគេដាំយកមកធ្វើអាហ្នឹងជួយបានយើងខ្លះខ្លះហើយលេបទៅអត់ដូចគ្នាទេមនុស្សណាដែលគេប្រកែហាត់ប្រានគេប្រកែថែមរបបអាហារញ៉ាំ
ដូចខ្ញុំនិយាយតាំងពីដើមប៉ោយប៉ោយក្បួនមានតែប៉ុណ្្នឹងខ្ញុំចូលទៅអានអស់ហើយមុននឹងខ្ញុំធ្វើ page ឬក៏ចាប់ផ្ដើមមក page បងប្អូនសួរខ្ញុំច្រើននេះណាខ្ញុំមួយថ្ងៃស្រាវជ្រាវហ្នឹងដែរដើម្បីកុំឲ្យបងប្អូនសួរមកខ្ញុំល្ងងបភ្លឺមិនចេះយ៉ាគឺខ្ញុំអានអស់ហើយនៅក្នុង Google website មួយថ្ងៃអានឡើងស្រែភ្នែកអស់ហើយដល់ឥឡូវនឹងឈប់អានហើយប៉ុន្តែនៅមើលផលិតផលមួយចំនួនដែលបងប្អូនថាអញ្ចឹងចូលនឹងខំមើលឲ្យទៀតមិនថាអត់ទេមើលទៅដូចតែផលិតផលដែលខ្ញុំស្រាវជ្រាវទៅលក់ហើយខ្ញុំស្រាវជ្រាវមកខ្ញុំយកអាណាដែលវាមានមីលីក្រាមល្អអាណាយកមកវាធម្មជាតិអាណាដែលវាមានរុក្ខជាតិនឹងច្រើនណាខ្ញុំយកទៅលក់ហើយនៅសង់មិនបានផលគឺវាបានផលទៅតាមគុណភាពនិងសុខភាពរបស់មនុស្សប្រុសមនុស្សប្រុសណាដែលគេប្រកាហាត់ប្រាឬក៏គេមិនសូវខ្សោយខ្លាំងពីកំណើតហ្សែនរបស់គេមកណាញ៉ាំអាចឹងញ៉ាំទៅឆាប់បានផលតែបើមនុស្សប្រុសណាហ្សែនគាត់ខ្សោយមែនតែនតាំងពីចេះកំឡោះមកបងអើយខ្ញុំដាក់តែបន្តិចចេញទឹកលេងដៃតែបន្តិចចេញទឹកហើយប្រដាប់ភេទខ្ញុំញៀងទូចហ៎បងអត់ធំទេហ្នឹងហើយអាដល់ពេលរួញទៅប៉ុនមេដៃដល់វាធំរីកធំទៅពេលមានចំណងឲ្យទៅធំជាងមេដៃតិចបានប៉ុនមេជើងហើយវាខ្លីហ្នឹងបានព្រម4សង់ទីម៉ែត្រ5សង់ទីម៉ែត្រពេលរីកឡើងរឹងណាឲ្យតែក្រោម9សង់ទីម៉ែត្រគឺប្រដាប់ភេទហ្នឹងគេហៅខ្លីហើយខ្ញុំអាសាធ្វើវីដេអូគ្រប់ម៉ូតគ្រប់ម៉ាកឲ្យបងប្អូនស្ដាប់អស់ហើយតែបងប្អូនពេលខ្លះអត់មើលវីដេអូខ្ញុំទេវឹបឡើងសួរខ្ញុំការដែលខ្ញុំឆ្លើយក្នុង message ខ្ញុំអត់មានពេលឆ្លើយច្រើនទេលើកលែងស្រីស្រីមានជំងឺខ្ញុំបញ្យលច្រើនប៉ុន្តែបើប្រុសខ្ញុំធ្វើវីដេអូហើយនោះខ្ញុំមិនចង់និយាយទេអ្នកឯងទៅមើលវីដេអូខ្ញុំក្នុងវីដេអូខ្ញុំលំអិតច្រើនណាស់ក្រុមបីតែខ្ញុំនិយាយຂ្នាតប្រដាប់មនុស្សភេទមកមើលប្រុសនិយាយពីຂ្នាតណាដែលវាត្រឹមត្រូវដែលຂ្នាតណាមួយដែលគ្រប់ស្តង់ដាຂ្នាតណាមួយដែលអាចរំភើបទៅស្ត្រីចូលចិត្តຂ្នាតណាដែលគេហៅទូចខ្ញុំនិយាយអស់ខ្ទេចខ្ទីហើយហ្នឹងហើយព្រោះដល់ថា Facebook វាធ្លាក់ទៅក្រៅអត់ទេបងប្អូនចូលទៅមើលក្នុង YouTube របស់ខ្ញុំទៅណាចិនដាអ៊ីសិនជយឡៃប៉ុន្តែ YouTube មួយរយៈនេះខ្ញុំក្តៅចិត្តវាណាពេលខ្ញុំផុសវាចេញដុល្លារលឿងដោយសារយើងនិយាយរឿងសុខភាពលើភេទច្រើនអញ្ចឹងវាអាចប៉ះពាល់នឹងរឿងច្បាប់របស់វាណាវាឲ្យយើងចេញផ្សាយ public មើលបានប៉ុន្តែវាអត់ផេលុយឲ្យខ្ញុំវីដេអូ4ហើយកំពុងជាប់ដុល្លារលឿងអត់ឲ្យដុល្លារខៀវខ្ញុំទេខ្ញុំដាក់នៅ private ខ្ញុំអត់តន់ផុសជា public ទេនៅក្នុង YouTube យ៉ាវាអត់ឲ្យដុល្លារខៀវខ្ញុំចឹងខ្ញុំអត់ដាក់ public តោះឲ្យបងប្អូនឃើញទេប៉ុន្តែវីដេអូគឺដូចស្រីនៅក្នុង Facebook ដែរហ្នឹងប៉ុន្តែគ្រាន់តែនៅក្នុង YouTube បងប្អូនស្រួលអូមើលចំណងជើងជាង Facebook វាច្រើនកប់វាធ្លាក់ទៅក្រោមតតបងប្អូនចេះឆ្លាតណាស់ចូលទៅមើល profile page របស់ខ្ញុំហើយបងប្អូនអូនៅក្នុងវីដេអូខ្ញុំទាំងអស់អូទៅខាងក្រោមក្រោះហើយមើលចំណងជើងបងប្អូននឹងឃើញហើយអសមត្ថភាពផ្លូវភេទបរោះសោយសັບឆាប់ចេញទឹកយ៉េវិធីលំហាត់ប្រាណជួយសុខភាពបរោះយ៉ាបរោះខ្សោយឆាប់ចេញទឹកត្រូវធ្វើម៉េចយ៉ាវីតាមីនជំនួយសុខភាពបរោះណាខ្ញុំនិយាយច្រើនហើយអញ្ចឹងបងប្អូនទៅមើលវីដេអូខ្ញុំហើមកវីដេអូខ្ញុំធ្វើវែង20នាទីទៅ30នាទីខ្ញុំមិនដែរនិយាយ10នាទីណាវីដេអូវែងមិនសូវបានលុយហ្មងទេប៉ុន្តែខ្ញុំធ្វើអត់ដែរ3លុយហ្នឹងហើយវីដេអូវែងគេមើលវែងទៅគេមើលតិចតែមើលវីដេអូខ្លីដូចរៀលដូចអីគេអោសទៅគេមើលច្រើនគ្នាបានលុយច្រើនប៉ុន្តែរៀលខ្ញុំធ្វើតិចដោយសារវីដេអូរឿងជំងឺរឿងសុខភាពនេះគេមិនដែរនិយាយមកម៉ាត់ចប់មិនដែរនិយាយ5នាទីចប់ឯលោកម្ចាស់ដុកទ័រក៏គាត់ធ្វើមកសិតតា20នាទីកន្លះម៉ោងដែរអញ្ចឹងខ្ញុំអត់ដែរធ្វើវីដេអូចង់បានលុយបើខ្ញុំធ្វើចង់បានលុយខ្ញុំនិយាយតែវីដេអូរៀលខ្លីហ្នឹងលុយយកទៅអស់ប៉ុន្តែខ្ញុំអត់ទេតើធ្វើវែងអញ្ចឹងមកបងប្អូនស្ដាប់ទៅយល់ខ្ញុំធ្វើនេះដើម្បីឲ្យបងប្អូនណាដែលចង់ចេះចង់ដឹងរឿងហ្នឹងស្ដាប់វីដេអូខ្ញុំទៅចំណាយពេលបើកឡាន
អង្គុយធ្វើអីនៅផ្ទះដាំស្លឬមួយធ្វើអីប្រព្រោះដែរកុំយកពេលតនេះអត់ប្រយោជន៍ដាក់កាសស្ដាប់ទៅថ្ដៃជើងធ្វើអីធ្វើទៅយើងកំពុងធ្វើកម្មកអីណាសំណងអីហ្នឹងយើងធ្វើទៅកាសយើងស្ដាប់វីដេអូខ្ញុំទៅអាហ្នឹងយើងស្ដាប់បានចប់ហើយបើបងប្អូនស្ដាប់តែក្បាលបន្តិចស្ដាប់មិនចប់ទេបងប្អូនអត់យល់ទេហេមកសួរខ្ញុំខ្ញុំអត់ប្រយល់ទេនិយាយត្រង់ណានិយាយត្រង់មួយមួយសួរខ្ញុំថាបងលេងប្រដាប់ភេទខ្លួនឯងហ្នឹងច្រើនប៉ះពាល់អីអត់បងខ្ញុំសាប់ច្រើនណាស់គាត់ក្មេងៗក៏អត់ដៃគូគាត់ចាស់ហើយក៏អត់មានដៃគូរកប្រពន្ធអត់បានរកសង្សារអត់បានមួយថ្ងៃមួយថ្ងៃសួរខ្ញុំមកលៀនអ្នកខ្ញុំថាតបល់យកធ្វើវីដេអូឲ្យមើលហើយមិនក៏មិនមើលមិនក៏មិនមើលខ្ញុំមានពេលណាមិនថ្ងៃថ្ងៃ5 60នាទីឲ្យសួរទៅរឿងដែរតែបងលេងប្រដាប់ភេទច្រើនខូចសុខភាពអត់អញ្ចឹងអោសទៅមើលអាហ្នឹងខ្ញុំធ្វើវីដេអូហើយឲ្យមនុស្សប្រុសលេងប្រដាប់ភេទញឹកញាប់វាប៉ះពាល់អីខ្លះគួរលេងឲ្យដើម្បីកាត់បន្ថយអាហ្នឹងបងចង់ធ្រាំអត់បានទៅជំនាញហើយធ្វើមិនទៅមើលវីដេអូខ្ញុំនិយាយហើយសម័យតែមនុស្សស្រីក៏យើងចេះលេងប្រាប់ភេទខ្លួនឯងដែរតែស្រីស្រីក៏អត់សូវហ៊ានសួរខ្ញុំមានសួរខ្ញុំខ្លះខ្លះចេះក៏ខ្ញុំធ្វើរួចដែរវីដេអូខ្ញុំធ្វើសំសពមុខអស់ហើយណាចេះគ្រាន់ថារឿងអារឿងសុខភាពអស់នេះសុខភាពទូទៅសុខភាពពពែយើងនិយាយតើយើងស្លាប់ជីវិតយើងទៀតក៏មិនអស់ដែរចាមានរឿងត្រូវនិយាយតទៅទៀតប៉ុន្តែគ្រាន់ថាខ្ញុំរវល់អត់សូវមានពេលធ្វើអស់ខ្ញុំស្ដាប់បងស្រីនិយាយដំបងរៀងអៀនអៀនហ្នឹងហើយអញ្ចឹងមិនថារងថ្ងៃខ្ញុំធ្វើវីដេអូអត់មានណាដូចខ្ញុំទេគេធ្វើគេមើលវីដេអូខ្ញុំតាំងពីអត់ចូលចិត្តខ្ញុំតាំងពីស្អប់ខ្ញុំរហូតទៅចូលចិត្តដោយសារស្ដាប់ដំបងដូចគោស្រាំងតិចអញ្ចឹងដូចគោស្ដាប់មីក្រូបុនអញ្ចឹងខ្ញុំប្រាប់ហើយយេបើខ្ញុំវាស៊ាំដោយសារខ្ញុំធ្លាប់ទៅប៉ែតហើយខ្ញុំធ្លាប់និយាយភាសានឹងជាមួយអ្នកជំងឺមិនថានេះទេខ្ញុំពាក្យប៉ែតអីខ្ញុំដឹងអស់អីហ្នឹងចឹងខ្ញុំនិយាយអត់ព្រឺទេតែបងប្អូនជាបជារីសាមញ្ញបងប្អូនស្ដាប់រឿងហ្នឹងទៅអៀនអៀនហើយខឹងខ្មាស់អៀនហើយគិតថារឿងអាហភិសជេរខ្ញុំអត់ចូលចិត្តប៉ុន្តែដល់ពេលគាត់ស្ដាប់យូរមានប្រយោជន៍មានប្រយោជន៍គាត់ចាប់ផ្ដើមចូលចិត្តស្ដាប់ខ្ញុំច្រើនទៅច្រើនទៅចាហើយឆាតមកលេងខ្ញុំទៀតហើយអរគុណខ្ញុំទៀតអញ្ចឹងហើយការធ្វើវីដេអូមួយអញ្ចឹងយើងមិនមែនថាលក់ផលិតផលមួយក៏ចឹងដែរយើងធ្វើតាំងពីតិចរហូតដល់ច្រើនអានឹងបានគេហៅថាល្អបើយើងលក់ផលិតផលអីមួយយកទៅបោកប្រាស់គេលក់ដល់មួយឆាបឲ្យបាត់ខ្លួនសម្បោលបាត់ទៅមុខម្ដាយចេញមកធ្វើវីដេអូនិយាយពីជំងឺសុខភាពអីមិនផងយេអ្នកល្ងងបំផុតគេជឿយើងបានតែម្ដងឯងអ្នកអត់ចេះអសរបំផុតប្រជាជនខ្មែរយើងគាត់មិនសូវចេះគេជឿយើងបានតែម្ដងណាគេមិនដែរជឿយើងឲ្យយើងអ្នកនិយាយពាក្យមួយម៉ាត់ថាសុំទោសណាអ្នកល្ងងបំផុតប៉ុណ្ណាក៏ដោយក៏បងប្អូនម្ដាយទៅបោកគេបានពីរដងនេះបោកគេតែម្ដងគេរៀងឯងយេយីមនុស្សយើងមិនថាខ្ញុំមានណាភាពស្មោះត្រង់នឹងក្រុមសិលធម៌នឹងខ្លួនខ្ញុំហើយខ្ញុំចូលចិត្តអណិតអសូរអ្នកដែលគាត់មិនសូវមានចំណេះដឹងអ្នកដែលគាត់មិនសូវមានប្រាក់ចំណូលល្អយេអំឡងហើយដែលធ្វើឲ្យខ្លួនខ្ញុំគេចូលចិត្តវីដេអូខ្ញុំច្រើនទៅច្រើនទៅបងអាយុ57ឆ្នាំតើអូនអូមេយាត្រីបានអត់ហើយប្រើយូរឆ្នាំមានការប៉ះពាល់អត់ណូអូមេយាត្រីបងចាបងយកបន្តិចតួចទេអូមេហ្គា3បងប្អូនហូបបានប្រុសស្រីញ៉ាំបានទាំងអស់ក្មេងៗក៏ញ៉ាំបានដែរតែវាមានដូរកម្រិតរបស់គេណាក្មេងៗបើតែអូមេហ្គា3 salmon អញ្ចឹងយើងយកដូរទូចឲ្យគាត់លេបមួយថ្ងៃមួយគ្រាប់តែបើគេហៅថា deal ហើយបងប្អូនគេឲ្យលេបពីរគ្រាប់លេបពីរទៅហើយអូមេហ្គា3ខ្លះជាពិសេសពពកត្រីអញ្ចឹងខ្លាញ់ត្រី salmon អញ្ចឹងគេឲ្យលេបតែមួយគ្រាប់ឯងដោយសារវាគេដាក់មីលីក្រាមច្រើនបើពពក natural ធម្មជាតិច្រើនលេបពីរគ្រាប់ណា
ខ្លាញ់ត្រីបគាបងអូនអូមេហ្គា3បងមានលទ្ធភាពញ៉ាំបងញ៉ាំរហូតមកជីវិតល្អមែនតើអត់មានកំណត់ទេណាគ្រាន់តែយើងលេបទៅតាមដូរបស់គេគេឲ្យលេប1លេប1លេប2លេប2លេបចង់10ឆ្នាំ20ឆ្នាំ50ឆ្នាំលេបទៅខ្ញុំចន្ទានេះខ្ញុំចេះលេបអូមេហ្គា3តាំងពីខ្ញុំអាយុ27ឆ្នាំមិនទាន់30ឆ្នាំទេណានៅស្រុកខ្មែរនឹងឲ្យខ្ញុំមកទិញនៅប៉ាមស៊ីអសុឋានខ្មែរហើយរបស់ដែលគេយកពីអូស្ត្រាលីទៅខ្ញុំទិញអាកំប៉ុងអូស្ត្រាលីហើយទិញម្ដងមកកំប៉ុងកាលហ្នឹងដូចជាមាន200គ្រាប់ជាង60ដុល្លារហើយខ្ញុំលេបមកគ្រាប់មកគ្រាប់រាល់ថ្ងៃអូមេហ្គា3គាត់ទៅបងប្អូនខ្ញុំលេបតាំងពីអាយុមិនទាន់30ណានឹងឲ្យមុលទីវីតាមីនក៏ខ្ញុំអាយុ32 33ខ្ញុំចាប់ផ្ដើមលេបមុលទីវីតាមីនខ្ញុំចេះលេបកាល់ស្យូមតាំងខ្ញុំអាយុ30ដោយសារឆ្អឹងខ្ញុំនេះវាសឹកឆ្អឹងខ្នងណាយើងមិនថាចំណេះដឹងអស់ចេះចេះបើយើងចេះថែខ្លួនល្អមាំដូចខ្ញុំខ្ញុំកាលខ្ញុំអាយុ30ឆ្អឹងខ្នងខ្ញុំនោះពកនេះពកកពកនេះមួយឥឡូវរងឲ្យស្ទាបទៅក៏នៅកពកតែអត់ខ្លាំងដូចកាលពីមុនតែខ្ញុំធ្វើការក្នុងពេទ្យកុនថែអផាខ្ញុំភ័យខ្លាចឆ្លងជំងឺល្បែងពីក្មេងៗមកព្រោះនៅក្នុងពេទ្យកុនថែអផាសម្បូរកូនក្មេងដែលកើតជំងឺល្បែងណាលេបថ្នាំល្បែងច្រើនគ្នាហើយខ្ញុំធ្វើការជាមួយក្មេងចិត្តស្និទ្ធអញ្ចឹងវាបារម្ភខ្លាចឆ្លងហើយយើងតេស្តឈាមតេស្តអីមើលយើងអត់មានមេរោគល្បែងទេធ្វើការមួយឆ្នាំពីរឆ្នាំយើងមើលល្បែងម្ដងហើយប៉ុន្តែដល់ពេលសុកសុកលេងចង់ខ្នងខ្ញុំពកដល់ពកខ្ញុំជួបដុកទ័រវះកាត់គ្រាខ្ញុំហ្នឹងចាលោកមេខ្ញុំហ្នឹងមិនបាច់ទៅពេទ្យខាងក្រៅទេខ្ញុំសួរគាត់ខ្ញុំឲ្យគាត់ថាលោកជួយស្ទាបខ្នងខ្ញុំមើលពកចុយខ្ញុំកាត់ល្បែងគាត់ភ័យដែរគាត់ថាអាហែងកាត់ល្បែងចង់ខ្នងអីហែងកពកអានេះនៅអានៅឆ្អឹងទីប្រមាណ L ប្រមាណអញ្ចឹងណាគាត់ថាតោះទៅថត X-ray ឲ្យលឿនប្រញាប់ទៅថតរ៉ាយ៉ងមួយឲ្យគាត់មើលខ្ញុំទៅថតឆ្អឹងខ្លងចេញមកឃើញឆ្អឹងយើងរៀងសឹកចាឆ្អឹងយើងរៀងមានសំណឹកអញ្ចឹងវាចេញរៀងកពកអានឹងជាសញ្ញាដំបូងនៃការសឹកឆ្អឹងខ្នងហើយបើសិនជាយើងអត់ផាយយើងធ្វើការធ្ងន់ឲ្យដួលឲ្យក្តិតអីយើងអាចគៀបស្រុតឆ្អឹងខ្នងចូលគ្នាហើយអាចគៀបទៅសៃទៅឈឺហើយដល់អញ្ចឹងខ្ញុំគាត់ថាអានេះ calcium ហ្មងគ្រប់អត់ហើយហែងជួសឈាមមើល calcium ដល់ពេលចុះបូមឈាមខ្ញុំដឹង calcium ខ្ញុំតងន់កូនទី1គឺ calcium ខ្ញុំចុះពេលណាតងន់កូនខ្ញុំរមួលកំពើបងប្អូនហើយខ្ញុំមើលឈាមទៅ calcium ខ្ញុំចុះទៀតគឺខ្លួនខ្ញុំអត់សូវផលិត calcium ទេខ្លួនខ្ញុំបើអត់ដេប calcium បន្ថែមគឺខ្វះហ្មងដល់ពេលខ្ញុំតងន់កូនទៀត calcium វាបើតក្មេងគាត់ត្រូវការចិញ្ចឹមឆ្អឹងឲ្យលូតលាស់ពេលយើងតងន់កូនម្ដាយត្រូវអស់កាល់ស្យូមខ្លាំងមែនតើដោយសារកូនបឺតយកកាល់ស្យូមពីម្ដាយយកចូលទៅចិញ្ចឹមកូនកាល់ស្យូមខ្ញុំចុះខ្លាំងខ្ញុំរមួលកពើខ្ញុំកូនទី1ហ្នឹងខ្ញុំដឹងដល់ពេលអាពកចង្ណោហ្នឹងកូនកើតកូន1ហើយឯងចូលមានបែបចិត្តមានកូនទី2ឯងចាំមើលណាអត់ទាន់មានដល់ហើយចុះជាមើលកាល់ស្យូមហ្នឹងអត់មានកូនក៏នៅតែទៀបដែរកាល់ស្យូមហ្នឹងទៀបអញ្ចឹងលោកដុកទ័រខ្ញុំគាត់ប្រាប់ថាអត់ហើយកាល់ស្យូមហ្នឹងទៀបអញ្ចឹងມັນឆ្អឹងហើយងាយនឹងសឹកហ៎ចឹងហើយថែមកាល់ស្យូមរលត់អីសឹកប៉ុណ្ណឹងអត់មានបញ្ហាទេហើយថែមកាល់ស្យូមរហូតហើយអាសាបូមឈាមមើលបើសិនជាកាល់ស្យូមទាបត្រូវលេបវាជាប់ហើយគ្រាន់តែថាការពារធ្វើម៉េចកុំឲ្យដើរដួលដែរអីទៅហើយឆ្អឹងប៉ុណ្ណឹងវាអត់ទាន់គៀបតតែគ្រាន់វាចេញសំណឹកហ្នឹងវាចេញសញ្ញាឲ្យយើងឃើញកពកតិចហើយហ្នឹងខ្ញុំធ្វើបែបខ្ញុំឆាប់ដឹងខ្ញុំស្ទីបអង្ហងខ្ញុំដឹងថាឡៃហ្នឹងចេះពកខុសធម្មតាវើយខ្ញុំចាប់ដើមលេបកាល់ស្យូមបនឌីកាលនោះគ្មានកាល់ស្យូមល្អលេបទេតាំងពីយេឆ្នាំ2000យេ2000តិចតួច2000គត់2001 2002ហ្នឹងបងប្អូនមិនទាន់មានអាវីតាមីនចេញពីអាមេរិកពីអូស្ត្រាលីទៅច្រើនទេកាលហ្នឹងមានតែគេមកនៅបតបតោះហើយគេយកតែដាក់លក់នៅក្នុងស្ថានដុល្លារគេ
អមដុល្លារកាហ្នឹងគាត់មានវីតាមីនបោអាមេរិកអូស្ត្រាលីខ្លះជាពិសេសរបស់បារាំងឡាកាណាហើយនឹងអសត់ឋានខ្មែរនៅផ្សារតាប៉ាងអីគេបានយកគេចិតតលក់ឲ្យអ្នកមានអ្នកមានវីតាមីនណាណាដែលគេយកផ្ទាល់ផ្ទាល់ដូចគេធ្លាប់មកនៅអាមេរិកដូចខ្ញុំអញ្ចឹងគេដាក់វ៉ាលីទៅកាលហ្នឹងណាគេដាក់វ៉ាលីទៅគេយកទៅផ្ញើប៉ាមស៊ីលក់ឲ្យគេលក់មួយជាគុណចំណេញជា5ជា10អីបានគេលក់ឧទាហរណ៍ទិញមកកំប៉ុងនៅអូស្ត្រាលីនៅអាមេរិកអីមកកំប៉ុង20ដុល្លារគេយកលក់ឲ្យយើង60ដុល្លារ70ដុល្លារបានគេលក់តើអ្នកមានបានមានលទ្ធភាពលៀបលៀបប៉ុន្តែអត់ដែរមានវីតាមីនខ្លាញ់ខ្លាយអីលក់នៅប៉ាមស៊ីមានមានគឺសុទ្ធហ្មងកំនន់ខ្ញុំណាថាជំនន់ហ្នឹងជួយបង្ហាញវីតាមីនជួយសម្រស់ផងបងនៅក្នុងផ្ទះអូនកូឡាជែនណាមកចូលក្នុងផ្ទះមួយបងចឹងយកក្នុងបន្ទប់មកផឹកនេះអស់ក៏ឲ្យរយរោហើយអញ្ចឹងខ្ញុំខ្វះខាតជុំខ្ញុំថែមខាតជុំទាំងក្មេងកុំអីខ្ញុំខ្លាយទៅជាមនុស្សស្រីដែលពុកចំខ្លងហើយយល់ទេយ៉ាអញ្ចឹងខ្ញុំថែមកាល់ស្យូមដែលមានក្រោយមកខ្ញុំលេបកាល់ស្យូមហើយខ្ញុំលេបមូលទីវីតាមីនមានចំណុចកាល់ស្យូមនៅនឹងដល់ពេលឥឡូវខ្ញុំឈប់លេបកាល់ស្យូមសុទ្ធហើយខ្ញុំលេប D3 ខ្លះខ្ញុំលេបមូលទីវីតាមីនគ្រប់មុខខ្លះដែលមានកាល់ស្យូមម៉ាញ៉េស្យូមឯនៅក្នុងហ្នឹងណាបងប្អូនណាហ្នឹងហើយអឺសាច់ស្អាតអូលេបកូឡាជែនណាអូនហើយនឹងខ្ញុំយកទៅស្រុកខ្មែរអស់ហើយអូនអើយវីតាមីនបងហងៃបងស្តុកនារីអត់ច្រើនដោយសារម៉េចអាក្រុមហ៊ុនដែលបងដឹកអីវ៉ាន់យកទៅដាក់ទៅស្រុកខ្មែរហ្នឹងគាត់មូចេញពីខ្ញុំណកទៅនៅពីឆ្ងាយពីខ្ញុំ4ម៉ោងអីចឹងខ្ញុំមិនអាចបើកឡានទៅតម្លាក់នៅគាត់ដូចមុនទៀតទេខ្ញុំ order វីតាមីនអនឡាញហើយខ្ញុំទៅតម្លាក់នៅផ្ទះគាត់ហ្មងរាល់ថ្ងៃណាចាអញ្ចឹងឲ្យបានវីតាមីនខ្ញុំនៅក្នុងបន្ទប់ខ្ញុំលែងសូវមានញ៉ានេះនៅសល់តែខ្ញុំខ្ចប់ពីស្រុកខ្មែរទេខ្ញុំមិនអាចជិះឡានយកទៅដាក់ទៀតទេឥឡូវឆ្ងាយពេកគាត់ទិញផ្ទះថ្មីអូនហ្នឹងណាខ្មែរយើងហ្នឹងគេបើកក្រុមហ៊ុនដឹកជូនឥវ៉ាន់ពីអាមេរិកទៅណា4ម៉ោងពីខ្ញុំឥឡូវដល់ហើយខ្ញុំទៅទិញអនឡាញហើយតម្លាក់នៅផ្ទះគាត់ហ្មងខ្ញុំចូលទិញអនឡាញលុយខ្ញុំអីខ្ញុំហើយគ្រាន់តែខ្ញុំដាក់អាស្រ័យហានតម្លាក់ទៅផ្ទះគាត់ដើម្បីគាត់ខ្ចប់យកទៅស្រុកខ្មែរខ្ញុំ direct ហ្មងអញ្ចឹងហើយខ្ញុំអត់សូវមានវីតាមីន show បង្ហាញបងប្អូនទេឥឡូវហ្នឹងអញ្ចឹងណាហ្នឹងហើយខ្ញុំទិញទៅមកដល់2-3កំប៉ុងសម្រាប់បង្ហាញនៅនេះតិចៗវាអត់មានតង្កោដូចមុនទៀតទេតម្លាក់ទៅផ្ទះគេអស់ហើយនោះហ្នឹងហើយទៅក្រុមហ៊ុនហើយគេខ្ចប់ទៅអូនលេបនេះហើយនៅស្រុកខ្មែរខ្ញុំមានអង់ទីអុកស៊ីដែនមួយទៀតឡើយអត់មានអង់ទីអុកស៊ីដែនដាក់ទៅអស់បាត់កូឡាជែនណាវាជួយស្បែកស្អាតអាហ្នឹងណាហ្នឹងហើយហើយមានវីតាមីន C ហ្នឹងវាស្បែកយើងឲ្យសរភ្លឺមានប្រូតេអ៊ីនណាអូនអាញ៉ាំអាហ្នឹងអូនអាញ៉ាំអានេះវីតាមីន E បូក C នេះក៏ជួយសាច់ស្អាតដែរមាន CO Q10 មួយទៀតនៅក្នុងបន្ទប់ខ្ញុំដេកក៏ជួយសាច់ស្អាតដែរហើយមានអង់ទីអុកស៊ីដែនមួយទៀតក៏ជួយសាច់ស្អាតដែរប៉ុន្តែខ្ញុំអស់ហាខ្ញុំអស់នៅនេះតែស្រុកខ្មែរមានអូនឯងឆាតមកខ្ញុំវិញល្អជាមចាំបងបង្ហាញណាឥឡូវមានប៉ុនមានប៉ុននេះបង្ហាញហើយបោះបងអានេះមកកំប៉ុង40អានេះ50កូឡាជែនណាគេលេបអាហ្នឹងត្រូវល្អច្រើនណាកូឡាជែនវីតាមីន C មានប្រូតេអ៊ីនឯនៅក្នុងទៀតណាហើយវីតាមីន C លេបទៅសាច់វាភ្លឺហើយមានយ៉េអានេះសិតធម្មជាតិឯណាលេបមួយថ្ងៃ3គ្រាប់តែភិកច្រើនខ្ញុំឲ្យលេបតែ2ទេ50អូនមកតែបើអូនយក2មុខអីចឹងចាំបងជួយចោលឲ្យខ្លះចាំឆាតមកបងណារហងៃដោយសារបងមានបុគ្គលិកអីធ្វើការអស់លុយច្រើនទេអញ្ចឹងភៀវមកមុំតែទិញវីតាមីន2 3កំប៉ុងមកឡើងទៅគឺបងចុះហើយក្នុងចំណោម3អញ្ចឹងអាចចុះ10ដុល្លារបានបងចុះអញ្ចឹងណា150អញ្ចឹងទៅចុះនៅ140អញ្ចឹងទៅអញ្ចឹងហើយបើយក2ទៀតទៅអាច100អញ្ចឹងអាចបងចុះនៅ95ឲ្យក៏មានណាណាឆានមកបងផ្ទាល់មកនេះខ្លាញ់ត្រីហ៎បងចានេះ
បងលេបអានេះល្អដែរវាមានប្រេង flexit នៅហ្នឹងណា flexit នេះដូចគ្រាប់ជីដែលខ្ញុំឆុងមួយទឹកដោះគោខ្ញុំមិនហ្នឹងណាខ្ញុំយកម្សៅវាមកឆុងផឹកតែអានេះគេចម្លាញ់ប្រេងដាក់ជាមួយខ្លាញ់ត្រី omega 3ណាអានេះក៏ខ្ញុំមានដែរតែនៅស្រុកខ្មែរបែបចិត្តអស់នៅសល់ពីកំប៉ុងអីហ្នឹងណាខ្លាញ់ត្រីចាអងចាំឆានមកបងវិញនៅនេះគឺអស់វីតាមីនផាញ់អីដោយសារបងដាក់ទៅស្រុកខ្មែរច្រើនបងទៅយក COQ10 ឲ្យមើលលីកូនមួនខ្ញុំយំហ៎ខូចទេណាទិញកូនមួនមកចាំទៀតបងប្អូនស្រឡាញ់កូនមួនហ្នឹងហើយអត់ស្រឡាញ់អប៉ែម៉ៅទេស្រឡាញ់កូនមួនច្រើនជាងចិត្ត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 លងីហ៎មេឃភ្លៀងលងីអញ្ចឹងរៀងយំបងរងថ្ងៃណាបងលេបអាសេបូកអឺហ្នឹងក៏បងលេបអឺ COQ10 ក៏បងលេបតែកូឡាជែនមកអត់លេបទេបងលេបមូលទីវីតាមីននោះវាមានកូឡាជែនស្រាប់ហើយអឺចាំឆានមកបងតែ COQ10 ចាខ្ញុំលេប COQ10 រៀងច្រើនអញ្ចឹងទៅសាច់ខ្ញុំក៏អេមដែរណាហើយខ្ញុំលេបសក់ជាមលេបអីទៀតអញ្ចឹងបងប្អូនមានលុយលេបដូចខ្ញុំក្រខ្លួនទៅសារខ្ញុំអ្នកលក់បណ្ដាសួរលេបច្រើនអញ្ចឹងមកចន្ទាលេបមិនខ្មិចបងចន្ទាលេបចោះថ្ងៃគ្នាចោះថ្ងៃគ្នាណាដូចជាអូគីថេនេះឥឡូវអត់បានលេបរងថ្ងៃទេសម្រុកលេបសុកជាមមកវីតាមីនខ្ញុំនៅតាពីនៅនោះទៀតហើយនៅនោះទៀតហើយជាអូគីថេហ្នឹងជាភាសាខ្ញុំចេញហាត់ប្រាណខ្ញុំលេបហើយដើម្បីឲ្យបេះដូងខ្ញុំហ្នឹងរត់អីដាលទៅវាខ្លាំងហើយបើថ្ងៃហ្នឹងលេបអូស៊ីអូគីថេស្អែកអត់លេបទេលេបសុកជាមតែសុកជាមលេបជាប់ហើយរងថ្ងៃណាហ្នឹងហើយដើម្បីឲ្យស្បែកយើងរាងតឹងឲ្យមានអរម៉ូនជួយយើងរាងនៅវ័យក្មេងយើងវ័យអីតិចតួចអានេះអាមិញហ្នឹងតែខ្ញុំកាត់ដាក់ដបដោយសារអើនេះដោយសាររបស់ខ្ញុំវារាងស្អិតទៅអាមិញណាសេបូកអឺមិញណាតែខ្ញុំទុកយូរអានេះខ្ញុំលេបតាំងអាស្រីចាស់3កំប៉ុងខ្ញុំទិញមកយេខ្ញុំទិញមករាងគៀកដលេខ្ញុំអត់លក់ឲ្យបងប្អូនខ្ញុំទុកលេបខ្លួនឯងតែថាផ្ទះខ្ញុំតិចអញ្ចឹងខ្ញុំដាក់ខាងក្រៅអញ្ចឹងអាសេបូកអឺមិញគ្រាប់វាអញ្ចឹងណាខ្មៅខ្មៅអញ្ចឹងហើយដោយសារវាមានប្រេងអាល់ម៉ាប្រេងអាល់ម៉ាហ្នឹងហើយស្ដាប់ហើយខ្ញុំលេបអួតទៀតសេបូកអឺលាបទៅមានបញ្ហាអីលាបទៅស្បែកស្អាតវីតាមីនអឺស្បែកយើងកលោងណាហើយវីតាមីនសេជួយស្បែកយើងភ្លឺហើយទប់ទល់នឹងភាពចាស់ហើយអត់សូវឈឺទៀតការពារផ្ដាសាយផ្ដាអីណាវីតាមីនសេណាហើយអញ្ចឹងមកអូនលេបអាសេកូឡាជែនមិញហ្នឹងទៅកូឡាជែនវីតាមីន C ហ្នឹងទៅយេហើយចង់បាន COQ10 មកទៀតយកមកទៀតទៅលាបស្បែកស្អាតមិនចេះខ្វះទេខ្វះតែលុយលេបឆាតមកបងមកប្រតិផលបងមានច្រើនតែវាយចូលស្រុកខ្មែរហើយនៅស្រុកខ្មែរមកបន្ទប់បងប៉ុណ្ណឹងវីតាមីនបងមកបន្ទប់ដេកបងហ្មងរងថ្ងៃទំចុះយន្តហោះសំអញ5កេះទៀតហើយខ្ញុំខ្ចប់ខ្លួនឯងទៅ2កេះហើយខ្ញុំដាក់ទៅក្រុមហ៊ុនទិញអនឡាញ3កេះបងដែរយកអត់តបើកអត់តបើកកេះព្រឹកឡើងគាត់បើកនៅស្រុកខ្មែរណាហ្នឹងហើយអអរគុណជួយពង្រូលដឹងក្បោះក្បាយតើគួរលេបលាយជាមួយវីតាមីនអីបានអត់អូនវីតាមីនជំនួយសុខភាពលើភេទមែនវីតាមីនជំនួយសុខភាពលើភេទបរោះណាបងប្អូនអាចលេបជាមួយវីតាមីនមូលទីវីតាមីនរបស់បរោះដែលមានជំនួយឆ្អឹងនៅក្នុងហ្នឹងគឺខ្ញុំមិនដែរចោលទេបើថាអូនចាប់ពីអាយុ35អីទៅ
សួរថាអូនមានលុយញ៉ាំហ៎បើអូនមានលុយញ៉ាំញោមមូលទីវ៉ៃតាមីនគ្រប់មុខដែលមានចំណុយឆ្អឹងចំណុយអីពេលយើងហាត់ប្រានថាកង់ថាអីទៅវាមានកម្លាំងហើយឆ្អឹងយើងរឹងមាំទៀតលេបវាលេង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 មួយថ្ងៃមួយគ្រាប់ពីរគ្រាប់ទៅហើយចាំលេបពួកវីតាមីនចំណុយសុខភាពទៀតអត់តោះគ្នាទេវីតាមីនណាបងប្អូនបងប្អូនឲ្យតែរើសប្រភេទខុសគ្នាមកដើរតួនាទីផ្សេងគ្នាបងប្អូនអាចលេប3 4 5មុខខ្លាញ់ត្រីលេបចូលជាមួយមួយទីវីតាមីនបានណាយើងដាក់វាចូលពីមុខលេបត្មងទៅក៏បានដែរណាហ្នឹងហើយតាពពួកវីតាមីន C ទេបងប្អូនច្រើនលេបវាដាច់ដលែកពួកវីតាមីន C ពេលណាវាលោកឡំចូលជាមួយអីផ្សេងទៀតវាច្រើនបាត់បង់គុណភាពហើយអញ្ចឹងទៅវីតាមីន C វាអាចគេដាក់លាយចូលជាមួយមួយទីវីតាមីនក៏គេមានវីតាមីន C តិចដែរអត់មានច្រើននេះបើយើងលេបកូឡាជែនឬក៏វីតាមីន C វីតាមីន E សុទ្ធភាគច្រើនយើងលេបជាមួយមួយទីវីតាមីនទៅប៉ុណ្ណឹងធ្វើបានហើយខ្លាញ់ត្រីចាំយើងលេបតាមក្រោយណាអេពូភិជនបងប្អូនឃើញខ្លាញ់ត្រីគេអត់ដែរសូវធ្វើវាចូលមួយឯងអាអូមេហ្គា3ហ្នឹងគេធ្វើវាដាច់ដライតឯងប៉ុន្តែយើងអាចលេបវាបានជាមួយផលិតផលផ្សេងផ្សេងទៀតប៉ុន្តែវីតាមីន C បងប្អូនកុំលេបចូលមួយខ្លាញ់ត្រីលេបវាផ្សេងគ្នាមកណាជាពិសេសពួកជំនួយឆ្អឹងជំនួយឆ្អឹងបងប្អូនលេបពេលព្រឹកល្អណាហើយវាសំយោគជាមួយពលឺថ្ងៃទៅអាវីតាមីន D calcium អីហ្នឹងវាស្រូបចូលក្នុងឆ្អឹងយើងបានល្អហើយកុំផឹកជាមួយកាហ្វេបើអ្នកណាផឹកកាហ្វេពេលព្រឹកកុំតន់អានលេបជំនួយឆ្អឹងណាឲ្យអស់ជាតិកាហ្វេហ្នឹងធម្មតានៅក្នុងជាតិកាហ្វេយើងផឹកក្នុងខ្លួនយើង4ម៉ោងបានវាសាកបានវាអស់ណា4ម៉ោងឡើងទៅអញ្ចឹង4ម៉ោងក្រោយចាំលេបអាជំនួយឆ្អឹងយល់ទេអ្នកខ្លះលេបជំនួយឆ្អឹងអាវីតាមីនខ្លះមិនសូវល្អស្រាប់ផងលេបជំនួយឆ្អឹងហើយផឹកកាហ្វេច្រើនទៀតអត់សូវបានផលទេណាឆ្អឹងនៅពុកតារ៉ែនៅនៅឆ្អឹងស្ពូតនៅឆ្អឹងខ្សោយដដែលអញ្ចឹងដោយសារយើងផឹកកាហ្វេលេបជាមួយអាពួកជំនួយឆ្អឹងណាអឺជំរាបសួរបងមុខបងស្អាតអរគុណច្រើនអូយនិយាយពីថានេះដាក់តែពេញដងដែរពេញដងល្អល្អហើយនឹងលេការពារកដៅថ្ងៃនេះលេហ្នឹងលាបទៅវាចិញ្ចឹមស្បែកមុខយើងអឺខ្ញុំមានច្រើនណាស់ប៉ុន្តែមិញខ្ញុំលាបអានេះការពារកដៅថ្ងៃនេះខ្ញុំលាបអាហ្នឹងយេលាបអាហ្នឹងឲ្យប្រេងដូងខ្ញុំអានេះខ្លងនេះ L'Oreal ទេណាប្រេងដូងខ្ញុំផ្សេងអាខ្លងធំមកខ្ញុំយកមកដាក់នៅក្នុងនេះដោយសារខ្ញុំស្រួលជ្រលក់ជក់លាបហ្នឹងប្រេងដូងដែរប្រេងដូងទេខ្លងធំនៅក្នុងបន្ទប់អឺប្រេងដូង Original 100% អាប្រេងដូងនោះគឺធម្មជាតិ Natural ឃើញទេវាកកអញ្ចឹងណាអើតែអានេះដបផ្សេងឯងខ្ញុំច្រឡំណាអានេះខ្ញុំលាបអស់តែខ្ញុំចាក់ប្រេងដូងមកនឹងស្រួលខ្ញុំខ្វះដៃលាបប្រេងដូងនេះខ្ញុំលាបដៃលាបជើងហើយលាបមុខទៀតអូម៉ាំហឹងហើយប្រាំផងហើយលាបសក់ឲ្យលាបអីបានទៀតណា natural ហើយបងប្អូនទៅ steam ទៅម៉ាស្សាឲ្យខ្ញុំលាបប្រអប់ដៃលាបអីហ្នឹងហើយប្រេងដូងហ្នឹងគឺនៅនេះការប្រើប្រេងដូងយើងយក natural ចឹងល្អយកមកលាបបានមកសពតាំងពីក្បាលដល់ចុងជើងលាបកន្លែងកលៀនកលៀនស្លៀកខោទៀតក៏ល្អដែរប្រេងដូងណាអូនចាអឺតែប្រេងដូងស្រុកយើងបើអត់ដឹងហើយតែនៅនេះវាពិបាកដាក់ដែរនៅនេះពេលមេឃត្រជាក់វាកកប៉ុន្តែពេលណាមេឃក្តៅវារាវបងដាក់ទៅ2-3ខ្លងក៏ពុបចេញអស់មកអត់ចង់ដាក់អីប្រេងដូងពិបាកលើកលែងនេះតែពួកអានេះអាហ្នឹងអត់អីតែពួកអាហ្នឹងល្អចាញ់អាខ្លងហ្នឹងអានេះដែលខ្ញុំយកទៅថែមឲ្យបងប្អូនអានេះវាស្រួលដាក់ទៅវាមានទីបវាណាខ្ញុំដាក់ទៅបានខ្លះខ្លះបងប្អូនទិញវីតាមីនខ្ញុំ200ដុល្លារអីខ្ញុំថែមមកនឹងឲ្យហីអញ្ចឹងណាវាអានេះក៏ natural 100% ដែរប៉ុន្តែគុណភាពអាខ្លងនេះល្អជាងប្រអប់វានៅក្នុងខ្លងវាធំចេះ
ញុំយកតែដាក់នោះបាទហើយបោះលៀបញុំមានគ្រប់កន្លែងនោះក៏មានពេលខ្លះញុំធ្វើការនៅនោះអញ្ចឹងអាភេងដងណាបងប្អូនចាលៀបលើមុខយើងលើស្បែកយើងវាជួយកាត់បន្ថយភាពជ្រីវជ្រួញនៃស្បែកធ្វើស្បែកយើងឲ្យឡូងទន់ហ្នឹងមុខស្បែកយើងណាពេលណាស្ងួតបងប្អូនលៀបអីតាឲ្យមានសំណើមទៅស្បែកយើងល្អហើយ complex លេការពារកណ្ដៅថ្ងៃតែប៉ុណ្្នឹងតាមុខខ្ញុំហើយដៃយើងអីនេះបងប្អូនអាសាលាបប្រេងឬក៏លេ lotion ណាយ៉ា lotion នេះ lotion លាបស្បែកចេះចេះអីនេះអានេះក៏អូបដែរធ្វើពីទឹកឃ្មុំធ្វើពីកន្ទុំអីណាខ្ញុំមានអញ្ចឹងណាលេអញ្ចឹងបងប្អូនលាបដៃលាបអីហើយអូលាបស្បែកដៃស្បែកអីយើងហើយបងប្អូន complex សល់ប្រហែលបងប្អូនយកមកលាបនៅប្រអប់ដៃយើងណាគឺស្បែកដៃយើងទន់រលោងល្មើយតែម្ដងនេះឃើញទេគេលាបទាំងប្រអប់ទាំងបាតដៃលាបហើយយើងកុំតន់ប៉ះអីអីឲ្យវា5នាទី10នាទីវាជ្រាបចូលស្បែកយើងហើយជាពិសេសពេលចូលដេកណាស្រីស្រីលាបទាំងប្រអប់ជើងលាបទាំងប្រអប់ដៃពេលចូលដេកប្រអប់ជើងយើងក៏ទន់ប្រអប់ដៃយើងក៏ទន់ដៃយើងទន់ហើយក៏អូហើយដៃយើងរៀងសលូនទៀតណាហ្នឹងហើយអាហ្នឹងរបៀបថែថែខ្លួនហើយនៅបរទេសនេះណាស្រីស្រីគេជួយចិត្តថែប្រអប់ដៃប្រអប់ជើងគេណាជើងក៏គេលាបចឹងពេលយើងចូលដេកយើងអត់មានប៉ះទឹកប៉ះអីទៀតទេមែនចឹងយើងដេកលក់រាប់ម៉ោងមកយប់ទៅភ្លឺទៅងើបឡើងអាប្រេងដូងអា lotion អីហ្នឹងវាចូលជ្រាប lotion ហ្នឹងគេមានធ្វើសម្រាប់លាបដៃក៏មានតែយើងយកអាលាបស្បែកហ្នឹងយកមកលាបដៃក៏បានដែរអត់បញ្ហាទេណាហ្នឹងហើយអញ្ចឹងឃើញណៃបងអីបងសួរណាំកញ្ចក់បងមានតង្កខ្ញុំជាងធ្វើកញ្ចក់តែខ្ញុំមិនសូវលាបទេហ្នឹងហើយឃើញដៃខ្ញុំសុបធម្មជាតិទាំងអស់អញ្ចឹងណាចាហើយអញ្ចឹងវាមើលមកអាគេស្អាតបែបធម្មជាតិហ្នឹងវាខុសពីអាយើងអូខ្ញុំឃើញស្រុកខ្មែរគេចូលចិត្តលាបកញ្ចក់នោះនេះក៏គេចូលចិត្តដែរគេតកញ្ចក់វែងវែងអីណាប៉ុន្តែតាមជាតិសាសន៍នារីស្បែកខ្មៅអូតកញ្ចក់វែងវែងពាក់រូមភ្នែកវែងវែងពួកជនជាតិនារីស្បែកខ្មៅណាប៉ុន្តែបើជនជាតិអាកាំងស្បែកសបងប្អូនបើទៅធ្វើកញ្ចក់ក៏កញ្ចក់ខ្លីដែរហើយពណ៌អីលាបធម្មតាតែអត់ចូលចិត្តតកញ្ចក់សិប្បនិម្មិតទេកញ្ចក់វែងវែងជនជាតិស្បែកសអត់ចូលចិត្តទេ100អ្នកទាំង100អ្នកហើយបបឡើងគឺគេលាបលេតាថែដៃគេអញ្ចឹងដូចខ្ញុំអញ្ចឹងលាបលេអញ្ចឹងទៅគេចូលបន្ទប់ទឹកគេលាងដៃហើយដៃស្ងួតជាមួយសាប៊ូនឹងកណ្ដោយគេលាបលេភ្លាមលេហ្នឹងគេដាក់តាមខ្លួនគេទិញអាតិចតូចអញ្ចឹងណាគេដាក់តាមខ្លួនគេគេដាក់នៅកន្លែងធ្វើការក៏ដោយគេដាក់ហើយគេលាងដៃហើយគេលាបលេគេហ្នឹងហើយចាអឺស្រីៗនេះគេទម្លាប់ធ្វើចឹងហើយណាក្រែមលាបមាត់ឲ្យឲ្យឡូងទន់ហ្នឹងគេដាក់តាមខ្លួនរហូតទាំងប្រុសទាំងស្រីណាហើយលាបដៃហ្នឹងប្រុសក៏លាបដែរនៅនេះប្រុសនៅអាមេរិកលាបសាហាវតែខ្មៅខ្ញុំអីលាបលេដូចលាបបាយលុចហូបបាយលាបសាហាវណាគេឲ្យស្បែកគេទន់ហើយគេដែរលាបលេអសគេលាបលេធំជាតិឲ្យទន់ឲ្យទន់អាក្រែមលាបមាត់ហ្នឹងគេលាបរហូតគេស្ងួតមាត់តិចគេលាបណាអាហ្នឹងលាបចំមាត់ណាអត់មានទាំងប្រុសទាំងស្រីអត់មានពណ៌ទេការពៀពលឺព្រះអាទិត្យកុំឲ្យមាត់យើងខ្មៅអីចឹងទៀតហើយប្រុសក៏លាបស្រីក៏លាបដែរនៅនេះយើងទៅលាប់ធ្វើចឹងអាហ្នឹងយើងមិនថាឆ្លងវប្បធម៌ពីគេអានេះរបៀបថែ skin care គេធ្វើចឹងណាប្រអប់ជើងក៏គេលាបដែរអូនណាហ្នឹងហើយអឹមយ៉ាហើយមួយទៀតបងចង់និយាយអីទេភ្លេចបាត់ប្រេងដូងតិចមែនអឺប្រេងដូងតិចមិនតិចខ្ញុំមិនដឹងតែប្រេងដូងគេដាក់ natural 100% natural ណា 100% natural
អប្រេងដូងត្រជាក់ហ្នឹងភាកច្រើនគេយកទៅស្លសួរហ្នឹងយកមកលាបស្បែកបានណាបានអត់បញ្ហាអា version extra version coconut 100% ហ្នឹងអាកកកហ្នឹងដល់ហ្នឹងពេលត្រូវកម្ដៅក៏លាយដូចគ្នាដូចតែគ្នាហ្នឹងកាប៉ុតប៉ុណ្ណានេះគេធ្វើសម្រាប់ skin care វា special ជាងយល់ទេគេធ្វើ skin care មានន័យថាគេយកវាទៅដាក់ពិសោធន៍ជាមួយស្បែកហើយថាវាអត់មានអាឡែកជីអត់មានអីចឹងណាយ៉ាអញ្ចឹងយើងគួរទិញផលិតផលសម្រាប់ skin care វិញប្រេងដូងក៏ដោយយកទៅលាបវាល្អជាងយកអាស្លយកមកលាបប៉ុន្តែសួរថាលាបបាននេះបានមិនបញ្ហាទេប្រេងដូងហ្នឹងហើយព្រោះឲ្យតែយើងបកមកកុំឲ្យវាយើងចង់យកអាហ្នឹងយកមកលាបស្បែកយើងដួសវាដាក់មកខ្លងផ្សេងកុំឲ្យយើងលោកឡំលាបស្បែកហងស្លហងវាអាចឆ្លងមេរោគពីចក្រានបាយយើងមកណាមហូបសាច់អីអញ្ចឹងយើងយកមកដាក់លាបស្បែកដាក់ផ្សេងដូចបងអញ្ចឹងមកកុំឲ្យវាប៉ះមួយមេរោគអីព្រោះយើងលើមកលាបស្បែកតើមានមេរោគវាអាចធ្វើឲ្យស្បែកយើងរមាស់កទួលកាហាយអីអញ្ចឹងឯងចាហើយស្អីស្អាតដាដានៅប្រាំងអឺនៅប្រាំងអត់គេទេហ៎ដាដាបុកគ្នាឯងពន្យល់ឲ្យយ៉ាងក្បោះក្បាយតើគួលេបលាយជាមួយវីតាមីនអីចាខ្លាញ់ត្រីបងចាហ្នឹងឯងខ្ញុំបញ្ជាក់ចុងក្រោយណាខ្លាញ់ត្រីមិនបញ្ហាទេបងលេបមួយវីតាមីនអីក៏បានដែរគាត់ថាលេបក្រោយគេមកហើយគេលេបជាមួយម្ហូបចំណីអាហារណារាល់វីតាមីនខ្លាញ់ត្រីក៏ដោយយើងមានម្ហូបអាហារក្នុងពោះយើងលេបទៅល្អដើម្បីវាជ្រាបចូលជាមួយចំណីអាហារយើងទៅវាស្រូបទៅបានច្រើនហើយ 100% តែម្ដងយ៉េមកបងឲ្យមើលនោះព្រេងដូងហ៎យ៉េផលិតផលខ្ញុំនៅពីពីសអញ្ចឹងមកខ្ញុំជួយការខ្ញុំដេកអញ្ចឹងលាបនឹងបាទមកខ្ញុំម្លែកវាទៅដាក់នោះហ្នឹងណាឃើញឡើងនេះអស់ហើយឡើងកញ្ចាស់អស់ហើយលាបមួយឆ្នាំហើយណាមិនអស់ហើយណា100 extra virgin ដែរយ៉េ extra virgin ហ្នឹងគេហៅតែជាក់ហ្នឹងហើយគេបកប្រែមកហ្នឹងអូខ្ញុំមិនសូវចេះនិយាយទេព្រេងដូងជាក់មិនណោះយ៉េខ្ញុំនិយាយតែ extra virgin ហ្នឹងមានន័យថាអាហ្នឹងដូចជាព្រេង olive អីគេហៅ extra virgin ហ្នឹងណាគឺគេយកទៅស្លបានណាប៉ុន្តែនេះគេធ្វើសម្រាប់ skin care head to toe ឃើញទេយើងអាចលាបតាំងពីក្បាលមានន័យថាក្បាលហ្នឹងមានសក់មានរលាក្បាលមានអីហ៎ to toe ទៅដល់ចុងជើងតែម្ដងហើយខ្ញុំលាបហើយនៅកែងកលៀនច្វាយប្រដាប់ភេទយើងប៉ុន្តែលាបខាងក្រៅកុំដាក់ចូលទ្វារមីខាងក្នុងណាចាលាបវាទៅគឺសារស្បែកកលែងប្រដាប់ភេទយើងឡើងទុនល្មើយទុនហើយក្អូបឈ្ងុយឈ្ងុយពេញដងហើយកលៀនកុំឲ្យថាស្លៀកខោទៅវាកកិតកលៀនឬក៏ខ្មៅកលៀនណាបងប្អូនលាបតែពេញដងនឹងក៏បានណាឬក៏វ៉ាសលីនយ៉េហើយលាបលើច្វាយទ្វារមាសយើងខាងក្រៅតិចៗនឹងផងណាលាបទៅបានទាំងអស់អញ្ចឹងពាក្យថា head to toe នេះលាបបានតាំងពីសក់ក្បាលរហូតដល់ចុងជើងម្រាមជើងបាតជើងស្បែកក្បាលពោះស្បែកដៃស្បែកមុខអីបានទាំងអស់លាបអត់ចេះអាឡែកជីទេបងប្អូនណាកាលខ្ញុំយកទៅលក់ដល់សក់ខ្មៅមកខ្លងសិន50ដុល្លារប៉ុន្តែបងអធិស្ឋានបងប្របាកនឹងដឹកណាអូនឯងឃើញវាតិចវាកកអញ្ចឹងហ៎កុំឃើញកកអញ្ចឹងទៅដល់សក់ខ្មៅឆ្លងផុតតាប្រទេសអាមេរិកទៅក្តៅហ្នឹងទៅជាលាយឆ្លាវងដូចព្រេងយើងស្លឆាជាន្ត្រៃយ៉ាងដូចគ្នាអញ្ចឹងអាហ្នឹងណាស្ទះវាមានស្ទះវាបាត់ដែរប៉ុន្តែទប់អត់រួចទេពេលណាវាលាយវាឈៀបចេញមកខាងក្រៅខ្ញុំបកហើយខ្ញុំបិទវានឹងថង់
អាលុយមីញោមទៀតហើយនេះទៀតតនៅវាចេញមកក្រាំអញ្ចឹងខ្ញុំអត់ចង់ដឹកវាទៅទេអាហ្នឹងបើតតែឆ្នៃវាចាក់ចូលដបចាក់ចូលដបហើយបិទវាចិត្តចេះអីណាបានអាចដឹកទៅបានមូលចិត្តចេះអីអានេះប្រទាលកទុយកពើទេបើបងប្អូនចង់បានអាហ្នឹងតបងឆ្នៃអត់អាចយកកំប៉ុងវានឹង origin ទៅបានទេដាក់ឲ្យវាលាយណាបងដាក់ឲ្យវាលាយហើយបងចាក់ចូលដបចេះចេះហើយបងផ្ញើទៅបានប៉ុន្តែវាអស់ scene ហើយអស់ scene ដល់ថាអូយដបវាមិនដូចបងបាយហ្នឹងវាអស់បងដឹកទៅ3ហ្នឹងឯងកពប់អស់2នៅកន្លះកន្លះហេអូននៅកន្លះកន្លះហ្នឹងឯងលក់លង្ខាតវាកពប់ចេញហើយប្រឡាក់អីវ៉ាន់បងទៀតប្រេងដូងហើយហ្នឹងស្រាប់ហើយអញ្ចឹងបងឈប់ដឹកទៅបើភៀវហើយយកឲ្យបងប្អូនលៀបទៅអសកន្លះកន្លះហ្នឹងពិបាកដឹកហ្នឹងចាអត់ដូចអាកាកាវឯងបើកាកាវនេះពួកអាកាកាវនេះនេះស្រួលដឹកវាអត់ចេះលាយឯងកាកាវហ្នឹងអានេះក៏លាបពីក្បាលដល់ចុងជើងបានដូចគ្នាណា head to toe ដូចគ្នាយីក្បត់ដែរតែចេះកាកាវនេះវាអត់ចេះលាយទេមេកក្តៅមិនក្តៅអូយស៊ីនស៊ីនឃើញទេវាកកអញ្ចឹងកករឹងរឹងប៉ណ្ណេះអូនឯងខ្វេះដាក់ដៃឲ្យលាយហ្មងកាកាវហ្នឹងណាខ្វេះដាក់ដៃឲ្យលាយហើយលាបទុនដូចព្រេងដូងអញ្ចឹងកាកាវហ្នឹងយេឃើញទេឃើញទេខ្វេះមកឲ្យលាយហើយតែស្លាញ់ថងថាវាត្រូវក្តៅអីវាអត់ឲ្យលាយដូចព្រេងដូងណាព្រេងដូងកកអញ្ចឹងមែនត្រូវក្តៅថ្ងៃឲ្យលាយអស់តែយកពេញហើយកពប់អានេះអត់ចេះកពប់ទេស្រួលដឹកបងប្អូនកំបងបានអានេះនៅស្រុកខ្មែរខ្ញុំមានហ៎ប្រហែលជាមាននៅសំក្នុង5 stock លាបល្អដូចគ្នាគៀនកោះក្លុកកលៀនលាបមុខលាបអីបានណាគាត់ណានេះលាបសក់អត់សូវល្អអានេះលាបបានមិនសក់ទៀតអញ្ចឹងណាហ្នឹងហើយអានេះគេធ្វើមកសម្រាប់ស្បែកតែសល់បន្តិចតួចលាបដៃលាបអីប្រអប់ដៃអីមកហឹងណាអូនណាអូយអានេះបងស្រឡាញ់នេះហាសំឡប់ចិត្តរបស់ពេះម៉ៅពេះម៉ៅលាបតែអាហ្នឹងទេក៏ប្រកលៀបបានដែរឃើញទេឃើញហាឡងហ្នឹងចាហើយនិយាយថាលៀបមុខវិញពេញចិត្តណាស់អាហ្នឹងយ៉ាកាកៅបើរើហ្នឹងនេះសុកខ្មែរមានណាបងលក់45មកខ្លងសុកខ្មែរមានណាចង់បានក៏មកយ៉េពេលព្រេងដូងអត់មានទេព្រេងដូងដូចបងប្រាប់ចង់បានតោះខ្ញុំយកមកជ្រក់ហ្នឹងនេះឲ្យបានដឹកទៅកើតក៏លងទៅងន់វាជាប់4ខាំអីណាចិត្ត4ខាំអីធ្ងន់ជិះមើលបងលៀកអាកាកាបឺរ៉ឺនឹងឲ្យមើលអានេះអាសំឡប់ចិត្តរបស់ពេកម៉ៅកាកាបឺរ៉ឺនឹងឃើញទេឃើញទេណែសាច់វាចឹងសាច់វាលឿងលឿងហ៎លឿងលឿងដាក់មកនេះមកណែដាក់លើមុខចឹងហ៎ហូអានេះវាថាលៀបមុខលៀបស្បែកតាណាក៏ទន់ដែរអូនតែអត់ក្អូបទេណាក្លិនវាកាកាវកាកាបឺរហ្នឹងហើយកាកាវអានោះក្អូបពេញដងប៉ុណ្្នឹងហើយហើយអានេះលាបនៅគៀនច្បាយទ្វីមីយើងបានដូចគ្នាហើយលាបនៅកន្លែងកផ្លូវស្លៀកខោលីអូហ្នឹងចាលាបកប៉េះក្តិតអ្នកណាចង់ការពារសង្វាអីហ្នឹងលាបទៅខ្លងវាធំណា45ដុល្លារណាអត់តន់គេងទេមើលម៉ោង5ល្ងាចអូហ្នឹងហើយម៉ោង5ល្ងាចណានៅប្រាំងហ៎យ៉េចឹងអាកាកាបឺរហ្នឹងណាអូនចាលៀបទៅមកមហឹងចឹងឃើញហ៎ឃើញណាយ៉ាហើយនេះអត់ចេះរោលអត់ចេះអមោហេទេពួកនេះស្រួលលៀបណា
កូនក្មេងអាងាក៏លៀបបានដែរយេសលៀបតាំងពីក្បាលទៅធូលដូចគ្នាណា head to toe ដូចគ្នាណាពួកហ្នឹងហ្នឹងឃើញទេ fast body យេស head to toe so តំហើយកកៅអូនស្គាល់អាផ្លែកកៅហ្នឹងឯងស្គាល់អាហ្នឹងឯងមានលេវាទៀតប៉ុន្តែណែខ្ញុំអត់ដាក់ទៅទេអានេះជួលឲ្យដាក់ទៅមិនដាក់ដែរចំណេញ100ឡាក៏ដាក់ដែរធ្ងន់ណាស់ចង់1គីឡូបងអូន1គីឡូថ្លៃដឹកវិញ15ឡាយអញ្ចឹងណាអញ្ចឹងឯងអាហ្នឹងលក់ឃើញឯងសិតតាហាជាងនោះបងអូនហ៊ានលៀបដែរលេនៅស្រុកខ្មែរគេពេញលេតែ10ឡាលៀបធំប៉ុណ្្នឹងជាងខ្ញុំទៀតរួចខ្ញុំទៅលក់ឲ្យបងអូន40 50ឡា48 50ឡាអីចឹងបងប្អូនហ៊ានលាបមិនហ៊ានលាបទេណាតែ natural ធម្មជាតិសុទ្ធអត់មានលាបឲ្យស្អទៀតទេបងចាំដែរខ្ញុំលាបលេថៃវិញលាបលេលីវិញអញ្ចឹងខ្ញុំអានេះតគេកំងរបស់ចេះចេះ friend ខ្ញុំចំណិតចំណិតដែលគេកំងមកចាំដែរដាក់ខ្ញុំមួយមក50ក៏ខ្ញុំយកដែរហ្នឹងມັນយកទៅវាជិះយន្តហោះវាមិនដឹកកប៉ាល់ហ៎តែញ៉ឹងនេះថោកມັນថ្លៃទេខ្ញុំតែញ៉ឹងនេះជាង10ឡាហ្នឹងពួកហ្នឹងហ៎តែជាង10ឡាហ្នឹងចុះថ្លៃដឹកធ្ងន់ចង្អប់នឹងខ្ញុំយកចំណេញបងប្អូន10ឡាយទៀតទៅយេអញ្ចឹងវាល្បាក់ចូល40ហ្នឹងហើយខ្វេសិនខ្ញុំខ្ចប់ទៅអានេះខ្ញុំទិញមកថ្មីថ្មីរហូតហ្នឹងព្រោះខ្ញុំទុកប្រើខ្លួនឯងហើយនឹងប៉ែម៉ៅគាត់ទិញខ្ញុំពេលខ្លះគាត់អស់ baby can I buy youខ្ញុំទិញពីផ្សារ10 12ឡាខ្ញុំលក់ឲ្យគាត់15ឡាគឺមកនេះ15ឡាហ៊ឹមណែឯងលក់ចំណេញយោម៉េចខ្ញុំថាហេអានេះលោកមកនៅផ្ទះស្រាប់យកភ្លាមលៀបភ្លាមបានឯងនេះឯងទៅផ្សារទៅស្ទើទិញខ្លួនឯងទៅហ៊ឹមគេគាត់ថាខ្ញុំចិត្តអក្រក់ខ្ញុំថាយេចិត្តអក្រក់យ៉ាងហ្នឹងណែឯងមិនតែប្តីឯងគេយកមកខ្ញុំចិត្តល្អជាមួយនោះឃើញលៀបលៀបអញ្ចឹងណាអញ្ចឹងវាលោងវាទន់កញ្ចក់យើងហើយដៃយើងអីវាស្អាតរៀនលៀបតាមខ្ញុំទៅមិនចាំបាច់ទៅលៀបធ្វើកញ្ចក់ហិនលុយធ្វើកញ្ចក់អស់លុយចុយម៉ែធ្វើម្ដងម្ដង5ដុល្លារហើយបងប្អូនអ្នកឲ្យសល់ហ្មងកាកាបឺរហ្នឹងណាយកមកលៀបសក់តិចតិចអញ្ចឹងមកវាលោងហើយវាទន់ហើយវាលោះហើយយល់ទេអាហ្នឹងក៏បានដែរលៀបនៅសល់ដៃរបស់យើងព្រេងដូងឯហ្នឹងចាលៀបនៅសល់ដៃរបស់យើងបងប្អូនសល់លៀបលើសក់តិចតិចមកហើយនេះអាចញីញីនៅលើអាលាលាយើងអញ្ចឹងមកចាសក់យើងអូឡើងទុំហើយមានតែប្រេងជ្រុលមានតែប្រេងជ្រុលយ៉ាឃើញទេអូខេអញ្ចឹងបានណាបងប្អូនគេនៅស្រុកខ្មែរអញ្ចឹងណាចាំជួបគ្នានៅការ live វីដេអូលើក្រោយបាយមិនបានខ្ញុំ blog អីអត់អស់អញ្ចឹងអាឈួតអាឈួតឯងblog មិនអត់អស់មកវាអាឈួតឯងមាន page ច្រើនបាន blog អត់អស់ឬក៏ account ច្រើនអាឈួតឯងចង់ blog ខ្ញុំណាខ្ញុំប្រាប់ account ឲ្យ blog ទី1 account personal ខ្ញុំឈ្មោះចិនដាហាហើយ blog អាហ្នឹងមួយមកអាខ្ញុំកំពុង live នេះ da healthy live អាឈួតឯង blog អាហ្នឹងមួយទៀតមកហើយមួយទៀតចិនដា organic health អញមានតែ3ហ្នឹងឯងណាមីងមានតែ3ហ្នឹងឯងសុំទោសនិយាយអញវាអាក្រក់ស្ដាប់ពេកវាគំរូដល់គេប៉ុន្តែបើអូនឯងអត់ចូលចិត្តមីងណាអត់ចូលចិត្តខ្ញុំណាខ្ញុំប្រាប់ឲ្យ3 block ហ្នឹងកុំប្រភ្លើគ្រាន់តែ block block មិនអស់អញ្ចឹងឈួតតែមួយខ្ញុំវិញបើខ្ញុំអត់ចូលចិត្តមើលណាខ្ញុំ block តអស់ខ្ញុំអត់ចាំបាច់មើលល្អប្រាប់គេមកពេលអូនឯងហ្នឹងវាឈួតឲ្យប្រភ្លើក្មេងសោះរៀនអត់ឆ្លាតអញ្ចឹងធ្វើមិនខ្មិចគ្រាន់តែ block ឬម្នាក់ block មិនអស់ប្រភ្លើមែនតើដោយសេងណូថាវាងសេងណូថាអា flow ហើយ flow ឡង់ឡង់
ថ្ងៃភ្លើមឡើងម្លឹងបានហើយវាអត់កំណើតចឹងអាអត់កំណើតបាក់ស្រីនោះគាត់ជេរគាត់ជេរ friend idol គាត់ម្ដងដល់ព្រោះអូនឯងណាអាក្មួយឯង block អីយ៉ាអីមានហៅក្មួយចុះណាទី1ខ្ញុំប្រាប់ណា personal account ចិនដាហាក់ໄວមកមកខ្ញុំបើកឲ្យមើលតែ3ហ្នឹងឯងហែងឲ្យក្មួយឯង block ទៅអស់ហើយអត់បានឯងព្រោះខ្ញុំអត់ដែរមាន page ច្រើនដូចគេ page ខ្ញុំមាន2 personal account មាន1 TikTok មាន1ណា TikTok ក៏មាន1ដែរហ្នឹងហើយបើ block អត់អស់មានតែគេចម្លងវីដេអូខ្ញុំយកទៅអាពួកដែលវា copy របស់ខ្ញុំទៅណានិយាយវា copy របស់ខ្ញុំទៅអាហ្នឹងនេះឃើញទេវាយមកខ្ញុំដាក់ទៅខាងណែមើលណាគុំប្រភ្លើគាត់ដល់ block មនុស្សមួយអត់ចុះចិត្តមើល block អត់អស់អញ្ចឹងអាហ្នឹងគេហៅថាយើងអត់ឆ្លាតទេអាហ្នឹងមួយ block វាមកយ៉ាមើលឲ្យច្បាស់ហាក់ចិនណាហាក់មុខអញ្ចឹងអឺអញ្ចឹងណាមានរូបអញ្ចឹងហ่ะវីតាមីនអញ្ចឹងហើយមាន profile ឡានមួយពីក្រោយណាអាហ្នឹងមួយ block វាមួយមកហើយតោះខ្ញុំរកឲ្យនេះចិនណា organic នេះ block វាមួយទៀតណានេះឃើញទេពាក់អាវកំហមានវីតាមីនអត់ច្រឡំគេសុខភាពសរីរាង្គណាមានរូបកូនស្រីខ្ញុំកាលពីទូចមួយឯងរូបផ្កាពណ៌ស្វាយ profile ពាក់អាវកំហមដាក់ឈ្មោះចិនណា organic heal ណាសរីរាង្គសុខភាពសរីរាង្គ block អាហ្នឹងមួយទៀតអូខេមួយទៀតតបីឯងអត់មានច្រើនទេអូននេះអានេះកំពុង live ឃើញទេដា healthy live នេះអឺឃើញទេមានរូបមកកណាត់ពាក់អាវខ្មៅណាហើយ profile ខាងក្រោយនេះរូបខ្ញុំដែរស្វាយផ្កាពណ៌ស្វាយណាហើយដា healthy live ជាភាសាអង់គ្លេសទាំងអស់ណាគាត់អាមុនមានដាក់សុខភាពសរីរាង្គនេះអត់ដាក់ទេគឺចិនដាអឺសុខភាពល្អណា block មក3នឹងអស់ហើយអស់ហើយអត់មានអីទេហើយចង់ទៅមើល channel YouTube នេះចង់ block YouTube ទៀត block មកនេះ YouTube នេះចិនដា is enjoy live អានឹង YouTube ខ្ញុំយេ block វាទៀតមក block វាអស់មកឃើញទេអានឹង YouTube ខ្ញុំហើយមានរូបអង្គរវត្តហើយមានរូបខ្ញុំនេះblock មនុស្សម្នាក់ block មិនអស់ទៅធ្វើស្អីកើតអូនណាអើយចាប់មែនក្មេងជំនាន់នេះអ្នកដែលគេឆ្លាតឆ្លាតណាអូនឯងអត់ឆ្លាតក្មួយឯងអត់ឆ្លាតចឹងអត់ឆ្លាតចឹងអត់កើតទេអូខ្ញុំវិញពេលណាខ្ញុំមើលវីដេអូអ្នកខ្លះអត់តំណងឬក៏ខ្ញុំអត់ចូលចិត្តខ្ញុំគិតថាមានប្រយោជន៍ណាខ្ញុំមិនដែរទៅជេរគេខ្ញុំមិនដែរទៅ comment យកដៃទៅរិះគន់គេទេព្រោះម៉េចគេធ្វើវីដេអូយើងមើលថាគេអត់ល្អប៉ុន្តែគេគិតថាគេល្អខ្លួនគេបានគេធ្វើវីដេអូយេមនុស្សយើងម្នាក់ម្នាក់វាមានហេតុផលខុសៗគ្នាយើងមិនអាចយកហេតុផលយើងណា baby sorry I'm lying yeah យើងមិនអាចយកហេតុផលយើងណាខ្លួនយើងទៅចំទាស់គេបានទេជាពិសេសនៅក្នុង social media គេគិតថាមានអត្ថប្រយោជន៍របស់គេបានគេធ្វើហើយអញ្ចឹងបើយើងអត់ចូលចិត្តវីដេអូគេយើងគិតថារឿងគេនិយាយទៅអត់ប្រយោជន៍ក៏យើងសគាទៅជាយើងវាទៅចិត្តយើងឬទៅបេះដូងយើងយើងស្ដាប់ទៅយើងចុកបេះដូងយើងវាក្តៅក្រហាយយើងវាស្ដាប់គេទៅយើងវាស្ទះដង្ហើមអាហ្នឹងខាតអាយុយើងយើង block គេចោលអូគ្មានអីពិបាករឿង block ចុចអាកន្លែងត្រេ3មកចុចពាក block មកហើយហែងចេញមកទៀត block ឯងទៀតទៅវាមិនដែរខ្ញុំនឹងមានមួយលាន page ណាមានតែ2 page ហើយនឹង account personal មួយរៀនឲ្យឆ្លាតក្មេងៗរៀនឲ្យឆ្លាតជាងមីងណាហ៊ានឲ្យឆ្លាតជាងអ៊ីតើមិនឆ្លាតជាងអ៊ីគេថាយើងល្ងង់យេដូចលោកពូចេមសុកថាអញ្ចឹងណា
ក្មេងក្មេងចំម៉ាយឥឡូវអ្នកខ្លះរៀនបានខ្ពងខ្ពស់តែងងជើងចាស់ជំនាន់ដើមលោកពូចេមសុកគាត់និយាយពីរឿងនយោបាយហ៎យ៉ាយ៉ាញោមបើញោមអត់ចូលចិត្តគេដែរយើងគេធ្វើពេកមកលៀនមកលៀនរាប់រយលៀនពេកគេមានទស្សនៈរបស់គេយើងមានទស្សនៈរបស់យើងបើយើងអត់ចូលចិត្តគេញោមមិនដែរយកដៃខ្ញុំទៅលពឹសគេហាងពេលវេលាមានតម្លៃរបស់យើងមិនដែរទៅលពឹសជេរគេមានចោកកចុយមានសំផឹងមានអស់សាច់មានថោកទាបមានអាចមានអីចឹងខ្មែរយើងអត់សុជីវធម៌ណានិយាយទៅគ្មានសុជីវធម៌បន្តិចណាតតែសោះអាហ្នឹងគេថាប្រើពេលវេលាអត់ប្រយោជន៍របស់យើងដែលមានតម្លៃហ្នឹងយកទៅជេរគេអត់ទេចិន្តាខ្ញុំពេលឃើញបើគាត់ថាអើវាមិនធ្ងន់ធ្ងរទេខ្ញុំអត់ចាំបាច់ប្លុកទេខ្ញុំអោសរំលងទៅខ្ញុំអោសរំលងទៅហើយបើខ្ញុំគិតថារៀងទៅរំខានដោយអូនមិញគេលោស្ដាប់គេទៅវាស្ទះទាំងហើមតែខ្ញុំអត់ដែរស្ដាប់គេស្ទះទាំងហើមទេមនុស្សខ្ញុំអត់ដែរមានទោមណ្ណជាមួយគេទេដោយខ្ញុំចិត្តលាអញ្ចឹងថាគេធ្វើមានវីដេអូដើម្បីផលប្រយោជន៍របស់គេគេគិតថាល្អរបស់គេយ៉ាងហោចក៏ជារឿងកំ plaign ស្ដាប់ឲ្យយើងសោយដែរខ្ញុំនិយាយពីអូនមួយនោះគេថាអី GB មកយោអីមានគ្នា GB ហើយអាវីដេអូហ្នឹងខ្ញុំមើលខ្ញុំសោយរហូតនាងនាងហ្នឹងគាត់និយាយធ្វើយ៉ាមកកណ្ដុយដូចកណ្ដួយនិយាយហ្នឹងដែរមានមកមើលអាកូនហ្នឹងនិយាយឲ្យស្រីហ្នឹងមកដូចកណ្ដួយក៏ប៉ិតគាត់តែមួយគាត់កាត់តវីដេអូដល់ហើយមួយហ្នឹងវាជេរវិញវាពងលៀបឆ្លោះកញ្ចក់មកមកជេរអញមកដូចកណ្ដួយកណ្ដួយម៉ែងឯងមកដូចអញកណ្ដួយហ្នឹងមកដូចមិនមាត់មនុស្សមីមីអត់ពួយមីអត់កំណើតម៉ែងអត់ចេះបដៅទេបានជេរគេមកដូចកណ្ដួយកណ្ដួយថ្ងៃមកដូចមុខអញហ៎សើចខ្ញុំមើលក៏សើចដែរហើយបើបងប្អូនមួយខ្លះអាគេអាត្រឹមត្រូវគេស្ដាប់នាងហ្នឹងទៅគេជេរនាងហ្នឹងហ៎ក៏ប៉ិតគ្នាធ្វើទៅដើម្បីឲ្យកំ plaign សុបាយយ៉េក៏ប៉ិតគាត់និយាយទៅសុបាយមែនតើគាត់ធ្វើសមអាគ្នាកំពុងលៀបក្រែងអញ្ចឹងលៀបក្រែងអញ្ចឹងស្រាប់អោមួយហ្នឹងថាមុខដូចកណ្ដួយគេឃើញជាចំណានគេលាបក្រែមស្អាតហ៎គេធ្វើសក់ទីទុយអីចឹងណាមុខដូចកណ្ដួយតែមនុស្សគេដាក់ទៅវិញម៉ែអាចចេះបដៅហ៎មុខកណ្ដួយថ្ងៃមកដូចមុខអញកណ្ដួយវាមុខវាធម្មតាបងប្អូនដឹងហើយកណ្ដួយមនុស្សកណ្ដួយមនុស្សស្អីវាមានច្បែកវាហ៎វាខ្លែបដូចលឹកពោយហ៎ហើយកណ្ដួយវាមុខវាដូចកណ្ដួយវាមិនដែរកណ្ដួយមកដូចមុខមនុស្សព្រោះមុខមនុស្សអាក្រក់ហ្មងក៏វាមិនដូចកណ្ដួយដែរវាអញ្ចឹងហើយគាត់និយាយខុសត្រូវវាត្រូវហើយក៏ផ្លែងសោយទៀតហើយវីដេអូចឹងចឹងអ្នកខ្លះគេតោមនុស្សហ่าគេស្ដាប់ទៅស្ទះទាំងហើមហើយបើខ្ញុំមានដាមិនណៃចេះទៅតោមនុស្សស្ទះទាំងហើមជាមួយអាណាទេអត់ទេមិនហ្មងចិត្តតលីមើលគេបើអត់ចូលចិត្តគេខ្លាំងអោមឡងទៅអត់មើលទៅហើយបើអត់ចូលចិត្តខ្លាំងមែនទេឡុកចោលទៅហើយមិនណៃយកពេលវេលាមានតម្លៃរបស់ខ្ញុំហ្នឹងទៅខមមិនជេរគេមានសំភឹងមានអត់ពូចមានម៉ែអត់បដៅមានអីឯណាអូណូណូណូអានឹងសិតតែបង្ហាញពីអតចរិតថោកទាបនៅក្នុងសង្គមយើងដែលវាអត់មានសុជីវធម៌ណាយ៉ាបើយើងចង់ខមមិនរិះគន់គេខ្វាក់អីពាក្យមកខ្នងអូនបងស្ដាប់ទៅថាអូននិយាយអត់ត្រឹមត្រូវវាអញ្ចេះទេអញ្ចេះទេណាអូនសូមអូនកុំនិយាយពាក្យជ្រៅជ្រៅពេកអីអញ្ចឹងមកភាសាយើងខមមិនរិះគន់ល្អល្អមានមកខ្នងយើងកុំអាយកភាសាអកតេមកយកមកនិយាយឲ្យខ្មែរយើងស្រួលបកកើតពាក្យជេរដែលមើងងាយមនុស្សហ្នឹងណាហើយចឹងអួតខ្លួនជាអ្នកត្រឹមត្រូវប៉ុន្តែយកអាភាសាដែលអត់គេហៅថាភាសាមួយដែលអត់មានក្រមសីលធម៌ហ្នឹងយកមកប្រើប្រាស់នៅក្នុង social media ដល់តែពេលអាពួកហ្នឹងវិញខ្ញុំធ្វើវីដេអូជេរវិញទៅពួកវារៀងស្ដាប់បានអាយើងនិយាយភាសារូមផេត
ុខភាពផ្លូវភេទនិយាយប្រដាប់ភេទធ្វើមាសលឹងអីចឹងវាស្ដាប់អត់បានទេវាថាយើងនិយាយអាក្រក់ដល់ពេលខ្ញុំធ្វើវីដេអូជេងឯមុនមានអីវាស្ងាត់មាត់ឆឹងវាលែងហ៊ានអើតក្បាលមកដោយសារវាស្ដាប់បានហ៎វីដេអូហ្នឹងដែរខ្ញុំខឹងពេកមិនថាខឹងទេខ្ញុំគិតថាពួកអានេះវាអត់សូវមានគ្រូនិយាយឯងនិយាយពាក្យវប្បធម៌វាស្ដាប់អត់បានទេណាខ្ញុំនិយាយសិទ្ធិរួមភេទប្រដាប់ភេទលឹងធ្វើមាសខ្ញុំមិនដែរនិយាយហៅកណ្ដួយហៅចុយឯដូចវាទេខ្ញុំហ្មងឃើញវីដេអូខ្ញុំឯងធ្វើមាសស្ត្រីប្រដាប់ភេទស្ត្រីលឹងរបស់បរោះប្រដាប់ភេទបរោះការរួមភេទសុខភាពផ្លូវភេទឯងនិយាយពីរស់ឲ្យសិទ្ធិពាក្យវប្បធម៌ឯងមើលវាស្ដាប់បានវាចេញមកសិទ្ធិឯងគិតតែខ្ដោគិតតែក្តិតគិតចុយកណ្ដួយឯងវាគឺមិនណាអានេះខ្ញុំធ្វើវីដេអូទុំចេញហើយអាទិត្យមុនណាខ្ញុំដាក់វាទៅវិញអាខ្លះភាសាវប្បធម៌ស្ដាប់បានតោះភាសាប្រៃភាសាពួកស្រុកលិចភាសាក្រៀមភាសាបានវាស្ដាប់បានដាក់កណ្ដួយដោយពួកសៀមរាបវាមិនដែរនិយាយអង្គុយណាវាថាដាក់កណ្ដួយដាក់ក្តិតអឺអាភាសាពួកអាចឹងចឹងហ្នឹងហ្នឹងដែរវាជេរខ្ញុំគឺពួកអាមនុស្សចឹងចឹងដល់ពេលហើយខ្ញុំក៏ធ្វើវីដេអូនឹងដាក់តែមកប្រើទៅវិញខ្ញុំថាអឺចឹងតោះឯងប្រើភាសាក្តិតក្តោកណ្ដួយចុយហេអីចឹងទៅបានវាស្ដាប់បានមែនដល់ពេលចេញអាវីដេអូហ្នឹងមែនវាស្ដាប់បានចឹងមិនថាវាចំណេះវិជ្ជាវាវាស្ដាប់បានតែអាភាសាបែបចឹងចឹងមនុស្សខ្លះដល់យើងនិយាយក្រៀមភាសាដាក់វាទៅវាស្ងាត់មានន័យថាវាស្ដាប់បានអញ្ចឹងវាចូលចិត្តស្ដាប់អាពាក្យចុយកណ្ដួយដាក់ក្តិតដាក់តពកអាភាសាអ្នកសេមៀបហ៎ដាក់ក្តិតដាក់តពកអីនោះអាអង្គុយហ៎គេហៅមិនមែនដាក់អង្គុយដូចយើងអ្នកពេញនិយាយអង្គុយណាគេនិយាយដាក់តពកដាក់តពកយ៉ាអាប្រចឹងដល់អាភាសាយើងថារួមភេទយើងនិយាយរួមភេទវាសឹកចុយមកវាសឹកចុយមកអញ្ចឹងដាក់វាចុយវិញអញ្ចឹងទៅបានវាស្ងាត់មាត់ដោយសារវាស្ដាប់ទៅវាចូលជាវាផ្លុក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 អាឯងនិយាយសិតតវប្បធម៌វាស្ដាប់ទៅសគីទៅជាយ៉េអញ្ចឹងដោយអាអូនមកអញ្ចឹងទៅខ្ញុំប្លុកខ្ញុំបើថាមិនចេះប្លុកជាយន្តហោះមកអាមេរិកមកជួបខ្ញុំខ្ញុំប្រាប់ឲ្យប្លុកខ្ញុំបរៀនឲ្យចេះប្លុកយ៉េខ្ញុំញ៉ាពេកណាក្មួយយ៉េបងឯងខ្វល់ធ្វើវីដេអូឯងនឹងគ្មានពេលធ្វើវីដេអូ friend សំណុំ boy ធ្វើវីដេអូច្រើនមែនទេតែគ្មានពេលផងណាលវលសង់ដាច់ខ្យល់ហើយធ្វើចំណេះដឹងតិចតួចហ្នឹងដើម្បីគិតថាវាមានប្រយោជន៍បានខ្ញុំធ្វើហើយអញ្ចឹងខ្ញុំមានប្រយោជន៍សម្រាប់ខ្ញុំហើយមានប្រយោជន៍សម្រាប់ភ្ញៀវរបស់ខ្ញុំមានប្រយោជន៍សម្រាប់ friend ដែល fan ដែលគាត់ចូលចិត្តខ្ញុំខ្ញុំធ្វើទៅហើយអ្នកណាគិតថាអត់មានប្រយោជន៍ទៅឲ្យឆ្ងាយមិនបាច់ស្ដាប់ទេហើយ block ចោលបងប្អូនដែលឃើញខ្ញុំចេញក្បាលវីដេអូមកនិយាយដូចគេជួយ like ជួយ share វីដេអូរបស់ចំណាផងខ្ញុំមិនដែរបាននិយាយពាក្យនឹងមួយម៉ាត់ណាទេខ្ញុំមិននិយាយព្រោះអតិថិជនភ្ញៀវ fan គេស្ដាប់ទៅគេចូលចិត្តមិនចូលចិត្តគេមានខួរក្បាលចេះគិតហើយបើគេចូលចិត្តយើងគេ like follow យើងហើយហើយខ្ញុំមិនដែរនិយាយភាសានឹងមួយម៉ាត់ទាំងចេះធ្វើវីដេអូខ្ញុំមិនដែរសំណូមពរបងប្អូន like ចុច share ឬក៏អីវីដេអូខ្ញុំទេមិនទេតែ follow ខ្ញុំឡើងរាល់ថ្ងៃនរងៃ friend ខ្ញុំឡើង follow ហងៃអត់មានចុះថយទេណាសូម្បី YouTube ក៏ចឹងដែរហើយ view មើលគឺថេមាន video មានតែ view មានតែមើលច្រើនទៅមិនជ្រើហើយមនុស្សចូលចិត្តខ្ញុំកាន់តែច្រើនទៅហើយ inbox មកលេងស្វាគមន៍ជាមួយខ្ញុំអរគុណខ្ញុំកាន់តែច្រើនពីដើមអត់សូវមានស្ត្រីហ៊ានចូលមក inbox មកខ្ញុំទេណា message មកខ្ញុំហ៊ានសួរខ្ញុំទេណាមករយៈនេះហ្នឹងតាំងពីខ្ញុំមកពីស្រុកខ្មែរវិញមកស្រីស្រីច្រើនមែនតើបាទបងអរគុណបងបងចៃម្លេះបានល្អណាខ្ញុំមានបញ្ហាអញ្ចេះអញ្ចេះមួយប្តីខ្ញុំអញ្ចេះសុខភាពខ្ញុំអញ្ចេះគឺហ៊ានពីគ្រោះមួយខ្ញុំមកឥឡូវ
ហើយខ្ញុំអត់មានសុបាយចិត្តអីជាងសុបាយចិត្តជាងស្រីស្រីយើងមកសួរខ្ញុំហ៎បងប្រពោះសួរខ្ញុំ10ណែខ្ញុំធ្វើបើឡើយទៅឆ្លើយដាក់លើខ្ញុំខ្ញុំឆ្លើយណាមួយប្រពោះខ្ញុំពេលខ្ញុំមិនសង់មើលមុខទេប្រពោះសួរខ្ញុំ10ម៉ាត់អូនអូនមួយចំនួនបងបងមួយចិនតាឆ្លើយមិនហ៎ហាសួរមិនស្ដីមិនក៏មិនឆ្លើយខ្ញុំទុកឲ្យសួរខ្ញុំអស់ចិត្តបើអ្នកឯងធន់មួយខ្ញុំសួរខ្ញុំ10ដងឬក៏ថាព័ត៌មានអីសំខាន់តកតងសុខភាពគាត់ហៅបងខ្ញុំនោមក្តៅខ្ញុំរៀងមានខ្ទួសនៅចុងលឹងបងអឺខ្ញុំមិនអីនេះអូខេអាហ្នឹងខ្ញុំដឹងថាគាត់មានបញ្ហាធំហើយគ្រោះថ្នាក់ខ្ញុំ reply ទៅគាត់វិញភ្លាមអូនទៅប៉ែតអូនអត់កើតទេណាបើត្រូវមកសួរថាបងថ្ងៃហ្នឹងធ្វើគ្នានៅបងខ្ញុំធ្វើម៉េចបានឲ្យរួមភេទបានយូរបងធ្វើម៉េចឲ្យស្រីស្រឡាញ់បងហើយខ្ញុំលេងសັບដៃរាល់ថ្ងៃម៉េចបងវាខូចសុខភាពអត់អាហ្នឹងខ្ញុំអត់ឆ្លើយទេសួរខ្ញុំទៅពីសំណួរមកវាយពីវាយសំឡេងអីខ្ញុំអត់ឆ្លើយខ្ញុំធ្វើមិនដឹងព្រោះអាហ្នឹងខ្ញុំធ្វើវីដេអូហើយហើយអ្នកឯងភ្លើមិនមើលវីដេអូខ្ញុំយ៉ាហើយបណ្ដាបើសួរប៉ះរឿងជំងឺសំខាន់សំខាន់បងខ្ញុំមានចុកអង្ខ្នងខ្ញុំនោមមកលឿងបងខ្ញុំនោមមកចេញឈាមបងអានឹងខ្ញុំ reply គាត់ខ្ញុំចង់ជួយគាត់ខ្លាចគាត់ប៉ះពាល់សុខភាពឯងឲ្យគាត់ឆាប់ទៅពេទ្យទៅអីចឹងទៅណាហ្នឹងហើយអឺបងខ្ញុំរៀងឈឺក្បាលខ្លាំងថ្ងៃហ្នឹងបងខ្ញុំលេបថ្នាំនេះទៅឥឡូវប្រដាប់ភេទខ្ញុំរឹងអត់អត់ស្រក់សោះបងរឹងរហូត24ម៉ោងអាហ្នឹងសិតរឿងគ្រោះថ្នាក់ emergency ហើយគឺខ្ញុំចិត្តខ្ញុំធေါ်គាត់ឲ្យឃើញហើយយើងចេះពេទ្យយើងដឹងថាអាហ្នឹងរឿងអសន្នមកដល់ហើយយើងត្រូវផ្ដល់យោបល់ទៅគាត់មតិយោគាត់ដែរយ៉ាងហោចដាស់គាត់ទៅគាត់ឆាប់ទៅពេទ្យទៅអីទៅវារួចខ្លួនហើយបើមនុស្សស្រីវិញបងខ្ញុំចង់ទៅចែកលេងមួយបងអត់មានការអីទេប៉ុន្តែខ្ញុំឃើញបងចែករំលែកវីដេអូល្អល្អឥឡូវខ្ញុំមើលទៅយល់ពីដើមខ្ញុំមើលទៅបងខ្ញុំអត់ចូលចិត្តបងទេខ្ញុំស្អប់បងហើយខ្ញុំអៀនណាប៉ុន្តែឥឡូវខ្ញុំមើលវីដេអូបងចានទៅចានទៅពេលតាលៀងចានធ្វើម្ហូបក៏ខ្ញុំស្ដាប់វីដេអូបងដែរខ្ញុំស្ដាប់ទោះចប់ចប់ពេលចូលដេកពេលសម្រាកអីពីការងារឬក៏កំពុងធ្វើអីនៅផ្ទះបោកអាវក៏ខ្ញុំស្ដាប់វីដេអូបងដែរហើយឥឡូវខ្ញុំចង់អត់មានកាយខ្ញុំគ្រាន់តែចែកលេងមួយបងចេះចេះក៏ខ្ញុំស្វាគមន៍ដែរសម្រាប់ស្ត្រីស្ត្រីទាំងអស់តែម្ដងខ្ញុំអត់ដែររំលងទេតាសួរថាបងសុខសប្បាយទេខ្ញុំសប្បាយចិត្តបានមើលវីដេអូបងក៏ខ្ញុំឆ្លើយពាក្យទៅអរគុណទៅគេវិញដែរណាហ្នឹងហើយហើយបើគាត់សួរជំងឺភៀមបងខ្ញុំរៀងធ្លាក់សបងរដូវមកអត់ទៀងទេខែហ្នឹងបងហើយខ្ញុំបាត់រដូវពី3ខែបងបងខ្ញុំមានកូនហើយប៉ុន្តែមានបញ្ហារៀងធ្លាក់ឈាមចេះបង 100% ចន្ទាដែរចាំ3 3ម៉ោងហើយងើបពីដេកក្តារយកឲ្យដល់លឺឃើញមេសេអញ្ចឹងគឺឆ្លើយប្រាប់ទៅគាត់វិញភ្លាមដើម្បីយើងចង់ជួយព្រោះធ្វើវីដេអូរាល់ថ្ងៃមិនមែនដើម្បីលុយទេទៅធ្វើការឲ្យគេបានលុយច្រើនយើងធ្វើវីដេអូនិយាយហ่าនិយាយទៀតប៉ុន្តែដើម្បីចង់ជួយស្ត្រីខ្មែរជាធំពួកខ្ញុំកើតមកជាស្រីរស់នៅក្នុងស្រុកខ្មែររងគ្រោះបញ្ហាឃើញមានច្រើនអញ្ចឹងហើយគោបំណងខ្ញុំឲ្យតែមានស្រីស្រីឆាតមកសួររឿងសុខភាពសួររឿងវិបត្តិផ្លូវចិត្តប្តីមានស្រីមានអីក៏ខ្ញុំជួយពិគ្រោះដែរពួកខ្លួនឯងធ្លាប់អស់ហើយរឿងអស់ហ្នឹងធ្លាប់បាត់ពិសោពេញខ្លួនណែម្ដងអញ្ចឹងចែករំលែកទៅសម្រាប់អ្នកណាអៀងបកមកផ្ទាល់ផ្ទាល់ហ្នឹងណាខ្ញុំមិនដែររំលងទេស្រីវ័យក្មេងដែរវ័យកណ្ដាលដែរវ័យចាស់ក៏ដែរមិនបាច់ទិញវីដេអូមិនបាច់ទិញវីតាមីនខ្ញុំក៏ខ្ញុំជួយពិភាក្សាអូនអូនបានដែរពេញចិត្តស្វាគមន៍ជួយស្ត្រីច្រើនជាងបរិសុទ្ធរងថ្ងៃស្អប់ផងជាពិសេសប្រុសខ្មែរដែរអក្រក់អក្រក់មួយចំនួនតែប្រុសខ្មែរដែរល្អអត់ស្អប់ទេស្រឡាញ់ណាស្រឡាញ់អរគុណច្រើនយ៉ាអរគុណច្រើនចឹងបានហើយដែរប្រុសមិនតាន់លើប្លុកនៅចាំមើលហ្នឹងហើយអាក្មួយមួយហ្នឹងវាចេះក៏ប្លែងហ៎វាចេះក៏ប្លែកវាមិនប្លុកឯងទេមានតែចាំមើលឯងរហូតរួចវាសួរថាម៉េចបានប្លុកខ្ញុំមិនអស់បើឯងមិនប្លុកបើឯងនៅឃើញរហូតហ្នឹងវាចាំមើលសិនយ៉ាយ៉ា
អាខ្លះវាចេះកំ pl ែងវាកំ pl ែងស្ងួតអូខេអរគុណច្រើនជំរាបលាអាដាខ្ញុំលាណាបាយបាយហើយគេញើចាំជួបគ្នាវីដេអូក្រោយអរគុណបាយអ្នកសុកប្រាំង